ស្រមៃថាត្រូវមើលថៃក្មេងស្រីដែលទើបតែធ្វើដំណើរឆ្លងកាត់ពេលវេលាពី1200ឆ្នាំក្នុងហើយមកដល់នៅចំពោះមុខអ្នកក្នុងសតវត្សទី21ត្រូវហើយនៅក្នុងរឿងនេះតួឯកប្រុសឈ្មោះឈីចេងត្រូវតែមើលថៃក្មេងស្រីដែលស្រាប់តែលេចមុខមកពីណាទេនៅចំពោះមុខមកពីសម័យរាជវង្សថាងបញ្ហាប្រឈមចម្បងរបស់ឈីចេងគឺបង្រៀនក្មេងស្រីម្នាក់នេះអំពិតណាស់គាត់នឹងត្រូវពន្យល់នាងថាហេតុអ្វីបានជានាងមិនគួរដើរលេងនៅពាក់កណ្ដាលអធិរាហេតុអ្វីបានជានាងមិនគួរដកដាវរបស់នាងគ្រប់ពេលដែលនាងចង់ធ្វើវានឹងក្លាយជារឿងគួរឲ្យចាប់អារម្មណ៍ណាស់ដើម្បីមើលថាតើតួឯករបស់យើងអាចបំផ្លាញវីនារីសម័យរាជវង្សរឿងចាប់ផ្ដើមនៅក្នុងតំបន់ទីក្រុងធំមួយដែលមានភ្លៀងធ្លាក់យ៉ាងខ្លាំងលើផ្លូវដ៏មីញឹកក្នុងចំណោមហ្វូងមនុស្សដ៏អ៊ូអរតួឯករបស់យើងលេចធ្លោជាមនុស្សតែគាត់ចាប់ផ្ដើមរត់ស្វែងរកកន្លែងជ្រកនៅក្នុងអគារអន្តេវាសិកដ្ឋានហើយចាប់ផ្ដើមឡើងខណៈពេលដែលគាត់កំពុងឡើងទៅជាន់លើឈឺឆេងចាប់ផ្ដើមមើលសម្លេងចម្លែកមួយសន្ទុះក្រោយមកភ្នែករបស់គាត់បើកធំដោយភាពតក់ស្លុតនៅពេលដែលគាត់ឃើញស្ត្រីម្នាក់សម្លឹងមើលចុះមកក្នុងព្រលឹងដោយភ្ញាក់ផ្អើលយ៉ាងខ្លាំងគាត់រញ៉េញ៉ៃហើយធ្វើឲ្យធ្លាក់សោបន្ទប់របស់ស្ត្រីនោះក៏បោះជំហានថយក្រោយដើម្បីរក្សាជំនឿឈឺឆេងច្រានចោលនាងថាគ្រាន់តែជាអ្នក cosplay ហើយចាប់ផ្ដើមឡើងម្ដងទៀតប៉ុន្តែនៅពេលដែលគាត់មើលសម្លៀកបំពាក់របស់នាងកាន់តែជិតគាត់ភ្ញាក់ផ្អើលទោះជាយ៉ាងនេះក្តីគាត់រលាស់គំនិតរបស់គាត់ចេញហើយបន្តឡើងជណ្ដើរដោយជឿជាក់ថានាងគ្រាន់តែជាមុនពេលគាត់អាចឈានជើងចូលបន្ទប់របស់គាត់ស្ត្រីនោះហៅគាត់ពីខាងក្រោយដោយប្រាប់គាត់ឈឺឆេងផ្អាកងាកក្រោយហើយនិយាយដោយសាមញ្ញថានេះជាកន្លែងដែលគាត់រស់នៅក្មេងស្រីនោះមើលទៅភ័យខ្លាចបន្តិចហើយប្រញាប់បោះជំហានថយក្រោយរក្សាចម្ងាយដល់ឃើញប្រតិកម្មរបស់នាងគាត់ចាប់ផ្ដើមមានអារម្មណ៍ខ្មាស់អៀនបន្តិចដោយឆ្ងល់ថាតើគាត់មើលទៅគួរឲ្យខ្លាចឬអត់ដែលសូម្បីតែយ៉ាងណាក៏ដោយគាត់ដើរចូលបន្ទប់គាត់លួចមើលទៅក្រៅយ៉ាងលឿនមុនពេលបិទទ្វារគ្រាន់តែដើម្បីរកឃើញថានាងនៅតែនៅខាងក្រៅបន្ទាប់ពីបិទទ្វារគាត់ដោះស្បែកជើងដែលសើមនឹងអាវរបស់គាត់ចេញហើយបន្ទាប់ពីងូតទឹកក្តៅគាត់ចាប់យកកំប៉ុងកូឡាហើយក៏លើកយកថង់អាហារឆ្មាហើយឆ្មារបស់គាត់ឈ្មោះមេឡុននៅពេលហៅឈ្មោះខសិតមានរោមតូចបង្ហាញខ្លួនដោយពន្លឺនៅក្នុងភ្នែកហើយជីកចូលទន្ទឹមនឹងនេះតួឯករបស់យើងចាប់ផ្ដើមផឹកកូឡាដ៏ស្រស់ស្រាយនោះផងដែរដោយរីករាយនឹងភាពឆ្កួតលីលាគាត់មើលទៅក្រៅម្ដងទៀតហើយឃើញថាភ្លៀងមិនបង្ហាញសញ្ញានៃការថមមួយសន្ទុះក្រោយមកគាត់សម្រេចចិត្តពិនិត្យមើលតាមរន្ធទ្វាររបស់គាត់ហើយគួរឲ្យភ្ញាក់ផ្អើលក្មេងស្រីនោះមិននៅទីនោះទៀតខណៈពេលដែលបើកទ្វារដោយប្រុងប្រយ័ត្នគាត់ឆ្ងល់ថាតើនាងបានចាក់ចេញឬអត់ប៉ុន្តែភ្លាមនៅពេលដែលទ្វាររបស់ដោយមានអារម្មណ៍ឆ្កាំឆ្គងបន្តិចគាត់ស្នើចិត្តឲ្យនាងឬជួយជូនទៅផ្ទះប្រសិនបើវាមិនឆ្ងាយពេកទោះជាយ៉ាងណាក៏ដោយក្មេងស្រីនោះមិនឆ្លើយតបនឹងជំរឿនណាមួយទេហើយផ្ទុយទៅវិញឈឺចេញចង្អុលបង្ហាញថាពួកគេនៅក្នុងសង្កាត់របស់គាត់នៅលើផ្លូវប៊ីវងក្មេងស្រីនោះនៅស្ងៀមមួយសន្ទុះមិនប្រកាសថាត្រូវរំពឹងអ្វីទេបន្ទាប់មកនាងសួរថាតើតួឯករបស់យើងជានរណានោះគឺជាសំណួរដ៏សាមញ្ញមួយទៀតដែលតួឯករបស់យើងមិនមានតម្រុយអំពីរបៀបឆ្លើយដូច្នេះដោយមានការភ័ន្តច្រឡំបន្តិចគាត់ឲ្យនាងដឹងថាគាត់គ្រាន់តែជាបុរសចៃដន្យបន្ទាប់មកគាត់ព្យាយាមផ្ដល់ចិត្តឲ្យនាងប៉ុន្តែនាងគ្រាន់តែសម្លឹងមើលឆាតធម្មតានេះដូចជានេះជារបស់បន្ទាប់ពីស្ងៀមស្ងាត់មួយសន្ទុះនាងណែនាំខ្លួននាងថាជាផ្នែកមួយនៃត្រកូលយែនហើយសារភាពថាការសារភាពរបស់នាងធ្វើឲ្យតួឯករបស់យើងកោសក្បាលដោយឆ្ងល់ថាតើនាងគ្រាន់តែជាក្មេងស្រីដែលជាប់គាត់ដកដង្ហើមធំដោយភាពអស់កម្លាំងហើយធ្វើចលនាឲ្យនាងចូលខាងក្នុងខណៈដែលគាត់ព្យាយាមហៅជំនួយនៅពេលដែលគាត់ចុចលេខរបស់ God ចូលភ្នែករបស់ស្ត្រីនោះសម្លឹងទៅលើទូរទស្សន៍ការផ្សាយពាណិជ្ជកម្មចាប់ផ្ដើមលេងហើយដោយមិនស្ទាក់ស្ទើរនាងកាប់ទូរទស្សន៍ដោយដាវរបស់នាងមុខរបស់នាងស្លេកស្លាំងហាក់ដូចជានាងបានឃើញវេទមន្តងឹតមួយចំនួនដែលត្រូវការកម្ចាត់ក្មេងប្រុសឈរនៅទីនោះស្រឡាំងកាំងខណៈដែលសន្តិសុខសួរអំពីសម្លេងចម្លែកនៅផ្ទៃក្មេងស្រីនោះងាកមករកគាត់ដោយភ្នែកក្រហមឈាមផ្ដល់ឲ្យគាត់នៅការសម្លឹងដ៏ខ្លាំងក្លានៅពេលដែលតួឯកដែលមិនដឹងរឿងរបស់យើងមិនស្ថិតក្នុងស្ថានភាពនិយាយពាក្យតែមួយម៉ាត់សន្តិសុខក៏ព្យួរទូរស័ព្ទភ្លាមដោយគិតឈឺចេញកោសក្បាលរបស់គាត់មើលទៅមានការភ័ន្តច្រឡំហើយសួរនាងថានាងមកពីណាទន្ទឹមនឹងនេះស្ត្រីនោះចង់ដឹងថាតើមនុស្សនៅក្នុងកញ្ចក់ចម្លែកនោះស្លាប់ឬអត់ហើយនាងចង់ដឹងអំពីឃើញនាងពាក់ស្បែកជើងចម្បាំងនោះក្មេងប្រុសឆ្ងល់ថាតើស្ត្រីចម្លែកម្នាក់នេះអាចមានលទ្ធភាពជំនួសទូរទស្សន៍ដ៏ប្រណិតដែលទីបំផុតគាត់លើកដៃឡើងដោយកាយវិការស្ងប់ស្ងាត់ធានានាងថាគាត់ជាមនុស្សថ្លៃថ្នូរហើយស្នើឲ្យនាងដាក់ដាវចុះបន្ទាប់ពីនាងយកដាវចេញពីទូរទស្សន៍ក្មេងប្រុសសួរឈ្មោះនាងនិងកន្លែងដែលនាងមកពីនាងឆ្លើយតបភ្លាមថាឈ្មោះរបស់នាងគឺយេងហ៊ីហើយនាងគឺជាសិស្សនៃត្រកូលយេនគាត់សរសើរនាងដែលបានបង្កើតឈ្មោះដ៏ត្រជាក់បែបនេះហើយនិយាយលេងសើចប្រសិនបើត្រកូលយេនរបស់នាងមានលុយគ្រប់គ្រាន់ដើម្បីស្ត្រីនោះមានការភ័ន្តច្រឡំហើយសួរថាហេតុអ្វីបានជាគាត់មិនស្គាល់នរណាម្នាក់ដែលមានកិត្យានុភាពក្មេងប្រុសគ្រាន់តែគ្រវីក្បាលដោយសារភាពថាគាត់មិនដែលលើពីពួកគេ
ភាពស្ងៀមស្ងាត់របស់នាងនិយាយខ្លាំងហាក់ដូចជានាងអាក់អន់ចិត្តដោយបុរសម្នាក់នេះដែលមិនស្គាល់ត្រកូលរបស់នាងឃើញទឹកមុខតឹងតែងរបស់នាងក្មេងប្រុសធានានាងម្ដងទៀតថាគាត់មានចិត្តណាល្អហើយផ្ដល់ភ្លើងខៀវឲ្យនាងសួរសំណួរណាស្ត្រីនោះសារភាពដោយខ្មាស់អៀនថានាងគ្រាន់តែចង់រកផ្លូវត្រឡប់ទៅត្រកូលយ៉ានវិញតួឯករបស់យើងនៅតែមិនដឹងថាតើត្រកូលយ៉ាននេះនៅឯណារំលឹកនាងថាពួកគេនៅក្នុងទីក្រុងយ៉ែងស្ត្រីនោះនៅស្ងៀមមួយសន្ទុះហើយឥឡូវនេះតួឯកដែលមិនដឹងរឿងព្រោះគាត់ពិតជាមិនចង់គិតពីគំនិតដែលថានាងប្រហែលជាមកពីសម័យបុរាណទេដូច្នេះគាត់សួរនាងថាតើអធិរាជរបស់នាងជានរប៉ុន្តែស្ត្រីដែលច្របូកច្របល់ទូចថាអធិរាជរបស់នាងគឺជាអ្នកដែលគ្រប់គ្នាគួរស្គាល់នាងសម្លឹងមើលគាត់ដោយការភ័ន្តច្រឡំដោយឆ្ងល់ថាហេតុអ្វីបានជាគាត់មិនដឹងអំពីអធិរាជបន្ទាប់មកនាងសួរសំណួរថាតើវាជាឆ្នាំទី16នៃខែចម្លើយរបស់នាងធ្វើឲ្យគាត់ភ្ញាក់ផ្អើលដែលជំរុញឲ្យគាត់ផ្អាកហើយចាប់ផ្ដើមរមូលទូរស័ព្ទរបស់គាត់ភ្លាមគាត់ភ្ញាក់ផ្អើលដែលដឹងថានៅក្នុងឆ្នាំទី16នៃខែវេនវាគឺជាអំឡុងពេលនៃរជ្ជកាលអធិរាជទី7នៃរាជដែលត្រូវបានគេស្គាល់ថាជារជ្ជកាលដ៏យូរបំផុតដើម្បីបញ្ជាក់ថាតើនាងពិតជាមកពីអតីតកាលមែនឬអត់គាត់សួរថាតើនាងស្គាល់ឡៃឡងយេហើយបានស្ត្រីនោះមានភាពរីករាយដោយដឹងថាគាត់ស្គាល់ឈ្មោះទាំងនេះហើយសួរយ៉ាងអន្ទះសារថាតើនាងអាចដោយស្នាមញឹមដ៏អន្ទះសារឈឺឆេងប្រាប់នាងលេងសើចថានាងអាចរកពួកគេឃើញនៅក្នុងហ្គេមទូរស័ព្ទចិនភ្លាមនោះអ្នកដឹកជញ្ជូនម្នាក់ហៅពីមាត់ទ្វារហើយស្ត្រីនោះចាប់ដាវរបស់នាងភ្លាមដើម្បីប្រឈមមុខនឹងអ្នកឈ្លានពានក្មេងប្រុសប្រញាប់ទៅដោយជំរុញឲ្យនាងស្ងប់ស្ងាត់ព្រោះវាគ្រាន់តែជាអ្នកដឹកជញ្ជូនអាហារមិនមែនជាការគំរាម Lady Jane សួរថាតើបុរសនោះជាអ្នកបម្រើអត់ប៉ុន្តែតួឯករបស់យើងពន្យល់ថានៅពេលគាត់ទទួលយកអាហារស្ត្រីនោះមើលដោយការភ័ន្តច្រឡំនិងការភ្ញាក់ផ្អើលចំពោះដំណើរការទាំងមូលនៃក្មេងប្រុសសួរថាតើនាងឃ្លានហើយចង់ញ៉ាំអ្វីទេប៉ុន្តែក្មេងស្រីបដិសេធដោយភ័យឈរនៅមាត់ទ្វារនាងសួរគាត់ថាហេតុអ្វីបានជាអ្នករាល់គ្នាដែលនាងឃើញនៅទីនេះមានសក់ខ្លីដោយឆ្ងល់ថាតួឯករបស់យើងធានានាងថានោះមិនមែនជាករណីនោះទេប៉ុន្តែបន្ទាប់មកគាត់ចាប់ផ្ដើមបាត់បង់ការនាងធានាគាត់យ៉ាងរហ័សថានាងគ្រាន់តែលាក់ខ្លួននៅក្នុងទីងឹតប៉ុណ្ណោះបន្ទាប់ពីការធានានោះគាត់រីករាយនឹងបន្តញ៉ាំប៊ឺហ្គឺរបស់គាត់ប៉ុន្តែបន្ទាប់មកក្មេងស្រីនោះលូនចូលមកជិតមុខរបស់គាត់ម្ដងទៀតដោយសួរអំពីសក់ខ្លីម្ដងទៀតដោយពេញមាត់គាត់ពន្យល់ថាវាគ្រាន់តែជាម៉ូដក្នុងស្រុកគ្មានអ្វីពិសេសភ្នែករបស់នាងសម្លឹងមើលទៅលើនំសាំងវិចដែលមានជាតិទឹកដែលពោពេញទៅដោយសាច់និងបន្លែនាងស្ទើរតែមិនអាចទប់ទល់នឹងការលបួងបានប៉ុន្តែនាងទាញខ្លួនឯងចេញពីវាហើយគាត់ស្នើឲ្យនាងបំបត្តិការស្រេកទឹករបស់នាងជាមួយសូដាប្រសិនបើនាងមិនចង់ញ៉ាំអ្វីដោយប្រាប់នាងថាវាផ្អែមខ្លាំងនិងប្រហែលជាមិនដូច Lady Jane ខឹងដោយមានអារម្មណ៍ថាត្រូវគេប្រមាថដោយការអត្ថាធិប្បាយរបស់គាត់ហើយចោទប្រកាន់គាត់ថាមើងតួឯករបស់យើងបញ្ជាក់យ៉ាងរហ័សថាគាត់គ្រាន់តែព្យាយាមផ្ដល់អ្វីឲ្យនាងញ៉ាំប៉ុណ្ណោះនៅពេលដែលការឈ្លោះប្រកែកគ្នារបស់ពួកគេឡើងកម្ដៅពួកគេចាប់ផ្ដើមឈ្លោះគ្នាដូចជានៅកណ្ដាលនៃការឈ្លោះប្រកែកគ្នារបស់ពួកគេតួឯករបស់យើងដោយចៃដន្យឲ្យធ្វើឲ្យកំប៉ុងកូកាកូឡារបស់គាត់ដួលដោយកំភេសជ្ជៈដែលមានជាតិហ្គាសចាប់ផ្ដើមពុះនៅលើឥដ្ឋដោយឃើញទឹកចម្លែករាលដាលក្មេងស្រីនោះសម្លឹងមើលគាត់ដោយមិនជឿដោយគិតថាគាត់កំពុងព្យាយាមបង្ខំបុរសកំសត់បែកញើសដោយភ័យទូចថាវាមិនមានជាតិពុលហើយព្យាយាមពន្យល់ពីគំនិតនៃភេសជ្ជៈកាបូនប៉ុន្តែគំនិតសម័យទំនើបទាំងនេះមិនសមហេតុផលចំពោះក្មេងស្រីពីសម័យបុរាណទេដោយកំហឹងនាងសង្កត់តួឯករបស់យើងចុះក្រោមហើយសម្លឹងមើលគាត់ដោយភ្នែកដ៏កាចសាហាវមុនពេលនាងអាចមិនយូរប៉ុន្មាននាងស្ងប់ស្ងាត់បន្តិចនៅពេលដែលគាត់បង្ហាញថាភេសជ្ជៈមិនមានជាតិពុលដោយផឹកវាដោយខ្លួនឯងក្មេងស្រីនោះយល់នៅទីបំផុតហើយតួឯករបស់យើងប្រាប់នាងឲ្យឈប់ដកដាវរបស់នាងគ្រប់ពេលដោយនិយាយអំពីរបៀបដែលនាងបន្ទាប់មកគាត់សម្លឹងមើលនាងហើយដឹងថាមានជម្រើសតែ3ប៉ុណ្ណោះដើម្បីកម្ចាត់នាងជម្រើសទី1បោកបញ្ឆោតនាងឲ្យចេញទៅក្រៅហើយបណ្ដោយឲ្យនាងត្រជាក់ឬអត់ឃ្លានប៉ុន្តែគាត់ដឹងថានាងនឹងបញ្ចប់នៅជម្រើសទី2ហៅប៉ូលីសប៉ុន្តែនាងអាចនឹងឈួតហើយបង្កបញ្ហាសម្រាប់គាត់ដោយការសម្លាប់មន្ត្រីទាំងនោះជម្រើសទី3គឺតាមដាននាងដោយសារនាងមកពីសម័យបុរាណគាត់ប្រហែលជារៀនអ្វីដែលល្អពីនាងប៉ុន្តែគាត់ក៏បាត់ជំនួសឲ្យការសោកស្ដាយនៅពេលក្រោយគាត់សម្រេចចិត្តយកនាងចូលហើយមើលថាតើអ្វីទៅជាមួយនឹងការដោះស្រាយនោះគាត់ស្នើពឺគឺឲ្យនាងទោះបីជានាងច្បាស់ជាត្រូវបានលបួងដោយអាហារដ៏គួរឲ្យទាក់ទាញនៅចំពោះមុខនាងក៏ដោយនាងរឹងរូសងាកចេញហើយសួរគាត់ថាអ្វីទៅជាវត្ថុសម្រាប់ចិត្តបង្ហាញថាវាមិនមានជាតិពុលគាត់យកមួយម៉ាត់ដំបងហើយនាងយល់ព្រមដោយអន្ទះសារប្រាប់គាត់នៅពេលដែលគាត់ញ៉ាំស្ត្រីនោះមើលគាត់យ៉ាងជិតស្និទ្ធហើយក្មេងប្រុសដឹងថាចំនួនអាហារនេះប្រហែលជាមិនគ្រប់គ្រាន់សម្រាប់នាងទេដូច្នេះវាហាក់ដូចជាគាត់គ្រាន់តែរកលេសដើម្បីញ៉ាំប៊ឺហ្គឺដោយខ្លួនឯងការឃើញគាត់ញ៉ាំវាអស់ទាំងស្រុងធ្វើឲ្យស្ត្រីនោះខឹងមិនឈប់គាត់ធ្វើកាយវិការឲ្យនាងអង្គុយចុះប៉ុន្តែនាងពិនិត្យមើលកៅអីដោយប្រុងប្រយ័ត្នដោយចុចដៃរបស់នាងទល់នឹងវាមុនពេលអង្គុយចុះដោយប្រុងប្រយ័ត្ន
ចូលប្រឈមមុខនឹងការពិតនាងមិនអាចទុកចិត្តបរិសចម្លែកម្នាក់នេះទាំងស្រុងបានទេទូបន្ទប់របស់គាត់ពោពេញទៅដោយរបស់ចម្លែកហើយគាត់ក៏ញ៉ាំរបស់ចម្លែកដែរដូច្នេះនាងសម្រេចចិត្តរក្សាការប្រុងប្រយ័ត្ននិងប្រយ័ត្នប្រយែងនាងសួរអំពីកន្លែងនេះម្ដងទៀតហើយតួឯករបស់យើងរំលឹកនាងថាវាជាទីក្រុងយ៉ាងឆេងស្ត្រីនោះសួរថាតើគាត់ដឹងពីរបៀបដែលនាងអាចត្រឡប់ទៅផ្ទះវិញលើកនេះតួឯករបស់យើងភ័យស្លន់ស្លោនៅពេលដែលគាត់ឃើញនាងឈោងយកដាវរបស់នាងម្ដងទៀតហើយទូចឲ្យនាងដាក់វាចុះមុនពេលគាត់ឆ្លើយនៅពេលដែលដាវចេញពីការមើលឃើញគាត់បង្ហាញយ៉ាងក្រៀមក្រំចំពោះនាងថានាងប្រហែលជាមិនអាចត្រឡប់ទៅវិញបានទេព្រោះពួកគេពិតជានៅឆ្ងាយក្មេងស្រីនោះភ្ញាក់ផ្អើលនឹងរឿងនេះហើយសួរភ្លាមថាពួកគេនៅឆ្ងាយតួឯករបស់យើងប្រាប់នាងដោយស្ទាក់ស្ទើរថាវាជិត1200ឆ្នាំក្មេងស្រីនោះសួរថាគាត់មានន័យយ៉ាងណាចំពោះ1200ឆ្នាំដូច្នេះគាត់ពន្យល់ថាវាបានយូរមនុស្សល្បីដូចជា ឡៃបេ យ៉ាងយូហួននិងលូសែនបានស្លាប់និងបាត់ទៅអស់ជា1000ឆ្នាំហើយនាងពិតជាភ្ញាក់ផ្អើលចំពោះព័ត៌មាននេះហើយហៅគាត់ថាមនុស្សកុហកប៉ុន្តែក្មេងប្រុសប្រាប់នាងឲ្យមើលជុំវិញគ្មានអ្វីដូចគ្នាទេពិភពលោកនេះដំណើរការដោយច្បាប់ផ្ទាល់ខ្លួនវាអាចត្រជាក់ប្រសិនបើអ្នកទទួលបានការព្យួរវាប៉ុន្តែក៏ប្រថុយនាងនៅតែមិនទិញវាហើយលើកដាវរបស់នាងទៅមុខរបស់គាត់រំលឹកនាងដោយស្ងប់ស្ងាត់ថាការគ្រវីដាវគឺផ្ទុយនឹងច្បាប់ហើយនាងគួរតែរៀនច្បាប់ឲ្យបានលឿនស្ត្រីនោះសួរថាហេតុអ្វីបានជាគាត់ខ្វល់ខ្វាយក្មេងប្រុសពន្យល់ថាវាដូចជារបៀបដែលគាត់បានជួយសង្គ្រោះឆ្មាខ្លាញ់របស់គាត់មេឡុនពីពិភពលោកខាងក្រៅដ៏តឹងរ៉ឹងគាត់ប៉ុន្តែតួឯករបស់យើងត្រូវការជ្រើសរើសពាក្យរបស់គាត់ឲ្យបានល្អប្រសើរព្រោះនាងខឹងម្ដងទៀតដោយគិតថាបន្ទាប់ពីគិតបន្តិចនាងយល់ថាគាត់មិនមែនជាមនុស្សអាក្រក់ទេព្រោះគាត់បានឲ្យនាងចូលហើយផ្ដល់អាហារដូច្នេះនាងសួរគាត់ម្ដងទៀតថាហេតុអ្វីបានជាគាត់ខ្វល់ខ្វាយជួយនាងតួឯករបស់យើងនិយាយថាការជួបក្មេងស្រីបុរាណដែលប្លែកដូចនាងមិនមែនជាអ្វីដែលគាត់ជួបប្រទះរាល់ថ្ងៃទេហើយគាត់ពិតជាចង់ដឹងអំពីគាត់បន្ថែមថានាងប្រហែលជាចង់ដឹងផងដែរប្រសិនបើតួនាទីរបស់ពួកគេត្រូវបានបញ្ច្រាស់ស្ត្រីនោះបិទរឿងនោះយ៉ាងលឿនដោយនិយាយថាប្រសិនបើនរណាម្នាក់ចម្លែកដូចតួឯករបស់យើងបង្ហាញខ្លួនបុរសនោះរំលឹកនាងថាសម័យនេះគឺនិយាយអំពីសន្តិភាពនិងសេចក្តីស្រឡាញ់គាត់ប្រាប់នាងថាដរាបណានាងរស់នៅទីនេះនាងគួរតែរៀនគោរពច្បាប់មិនធ្វើឲ្យមនុស្សជិះចាប់និងមិនបំផ្លាញរបស់របរដោយច្បាស់លាស់គាត់អនុញ្ញាតឲ្យនាងជ្រើសរើសថាតើនាងចង់ឲ្យគាត់ជួយឬចូលចិត្តដើរលេងខាងក្រៅមុនពេលងាកចេញគាត់រំលឹកនាងជាលើកចុងក្រោយកុំឲ្យធ្វើបាបជនស៊ីវិលបើមិនដូច្នោះទេនាងនឹងត្រូវចាប់ស្ត្រីនោះយល់ថាខ្លួនឯងស្ថិតក្នុងស្ថានភាពតឹងតែងមិនដឹងថាត្រូវធ្វើអ្វីព្រោះនាងមិនអាចសំបីតែក្មេងប្រុសបន្ទាប់មកនិយាយថាប្រសិនបើនាងចង់ស្នាក់នៅគាត់អាចកុម្ម៉ង់អាហារឲ្យនាងប៉ុន្តែនាងត្រូវបោះបង់ចោលដាវរបស់នាងព្រោះគាត់មិនចង់ដោយគ្មានជំរើផ្សេងទៀតនាងបោះដាវរបស់នាងចុះដោយស្ទាក់ស្ទើរជាមួយនឹងការដោះស្រាយនោះគាត់ចាប់ផ្ដើមគិតរកអ្វីដែលត្រូវកុម្ម៉ង់សម្រាប់នាងដែលនឹងមិនចម្លែកពេកសម្រាប់នាងគាត់ពិចារណាយ៉ាងខ្លីក្នុងការកុម្ម៉ង់នំខេកព្រះច័ន្ទខ្លះប៉ុន្តែបន្ទាប់មកសម្រេចចិត្តយកបាយនិងនំប៉័ងគាត់ប្រាប់នាងឲ្យងូតទឹកខណៈពេលដែលពួកគេរងចាំអាហាររបស់នាងមកដល់ស្ត្រីដែលមិនដឹងអ្វីសោះសួរថាតើនាងត្រូវតួឯករបស់យើងនាំនាងចូលទៅក្នុងបន្ទប់ទឹកដែលធ្វើឲ្យនាងភ្ញាក់ផ្អើលនឹងការមើលឃើញគាត់ប្រាប់នាងកុំឲ្យភ្ញាក់ផ្អើលពេកព្រោះមានការភ្ញាក់ផ្អើលជាច្រើនទៀតនឹងមកដល់ហើយធានានាងកុំឲ្យខ្លាចព្រោះអ្វីគ្រប់យ៉ាងឧទាហរណ៍គាត់បង្ហាញនាងនៅផ្កាឈូកហើយនាងសម្លឹងមើលវាដោយចង់ដឹងដូចកូនឆ្កែនាងសាកល្បងវាដោយខ្លួនឯងហើយតួឯករបស់យើងមិនអាចទប់ទល់នឹងការចាប់យកការចង់ដឹងរបស់នាងនៅលើបន្ទាប់មកគាត់ណែនាំនាងអំពីសាប៊ូកក់សក់ងូតទឹកនិងគំនិតនៃបង្គន់បន្ទាប់មកគាត់រងចាំខាងក្រៅខណៈពេលដែលនាងងូតទឹកគាត់រើកាយរបស់របររបស់គាត់ដោយព្យាយាមស្វែងរកអ្វីដែលសមរម្យសម្រាប់នាងពាក់ដោយចៃដន្យគាត់បើកទ្វារបន្ទប់ទឹកខណៈពេលព្យាយាមគោះដោយដឹងថានាងមិនទាំងចេះចាក់សោរវាផងទោះជាយ៉ាងណាក៏ដោយគាត់ប្រាប់នាងថាគាត់មិនមានសម្លៀកបំពាក់ស្ត្រីទេដូច្នេះនាងនឹងត្រូវរងចាំគាត់សម្រេចចិត្តបង្រៀននាងពីរបៀបចាក់សោរទ្វារក្នុងពេលបណ្ដោះអាសន្នមិនយូរប៉ុន្មានគាត់ត្រូវបានគេទាត់ចេញប៉ុន្តែស្ត្រីនោះឥឡូវនេះកំពុងរីករាយនឹងការនាងថែមទាំងព្យាយាមភ្លក់ពុះសាប៊ូកក់សក់ប៉ុន្តែបញ្ចប់ដោយការខ្ជាក់វាចេញទន្ទឹមនឹងនេះតួឯករបស់គាត់លើកដាវរបស់នាងហើយពិនិត្យមើលភ្លុំភ្លឺចែងចាំងដោយសម្រេចចិត្តពិនិត្យមើលជំនាញថាតើវាពិតឬអត់ក្មេងស្រីនោះចេញពីបន្ទប់ទឹកក្នុងសម្លៀកបំពាក់ថ្មីរបស់នាងហើយខណៈពេលដែលតួឯករបស់យើងកំពុងគាត់មិនឆ្លើយតបភ្លាមទេប៉ុន្តែនៅទីបំផុតប្រគល់ក្រដាសឲ្យនាងវាចុះបញ្ជីបញ្ហាបច្ចុប្បន្នដែលត្រូវការដោះស្រាយហើយនាងចាប់ផ្ដើមសម្លឹងមើលវាយ៉ាងយកចិត្តទុកដាក់មានផលិតផលប្រចាំថ្ងៃដែលបានសរសេរចុះដែលនាងត្រូវបានគេសន្មតថាប្រើប្រាស់ក្នុងជីវិតប្រចាំថ្ងៃរបស់បន្ទាប់មកនាងត្អូញត្អែអំពីសម្លៀកបំពាក់បច្ចុប្បន្នរបស់នាងដែលក្មេងប្រុសនិយាយថានាងមើលទៅស្អាតហើយបញ្ជាក់ថាគាត់ដូចមនុស្សធម្មតាធ្វើនៅពេលដែលនរណាម្នាក់មើលទៅល្អ
ប៉ុន្តែនៅតែនាងប្រាប់គាត់យ៉ាងម៉ឺងម៉ាត់ឲ្យបញ្ឈប់ការនិយាយចែចង់ភ្លាមនោះគាត់សម្គាល់ឃើញស្បែកជើងចម្បាំងរបស់នាងហើយប្រាប់នាងឲ្យទុកវាចោលដោយសន្យាថានឹងយកខណៈពេលដែលគាត់កំពុងកោតសរសើរភាពគួរឲ្យស្រឡាញ់របស់នាងការគូសទ្វារភ្លាមធ្វើឲ្យស្ត្រីភ័យខ្លាចប៉ុន្តែឆ្លុះបញ្ចាំងពីវាគាត់មិនអាចជួយអ្វីបានក្រៅពីប្រៀបធៀបនាងទៅនឹងឆ្មាព្រៃតែងតែយកចិត្តទុកដាក់និងត្រៀមខ្លួនវាបន្ទាប់ពីយកអាហារចេញពីថង់ប្លាស្ទិកគាត់ប្រគល់វាឲ្យនាងនោះគឺជាពេលដែល Lady Jane ចងចាំអ្វីមួយដែលអនុប្រធានរបស់នាងធ្លាប់និយាយថាប្រសិនបើនរណាម្នាក់ជួយអ្នកដោយឥតឬបែបនេះ Xu Cheng ចាប់ផ្ដើមយំប៉ុន្តែបន្ទាប់មកនាងញឹមហើយប្រាប់គាត់ថានាងជឿថាគាត់ពិតជាមនុស្សល្អពី3នាទីក្រោយមកនៅពេលដែលនាងបញ្ចប់អាហាររបស់នាង Xu Cheng សម្រេចចិត្តជែកជាមួយក្មេងស្រីគាត់ចាប់ផ្ដើមដោយប្រាប់នាងថានាងលេងនៅក្នុងសម័យបុរាណទៀតហើយត្រូវការកែតម្រូវជំនឿរបស់នាងទៅតាមនោះគាត់ប្រាប់នាងថាប្រសិនបើនាងពឹងផ្អែកលើដាវរបស់នាងសម្រាប់ការរស់រានមានជីវិតហើយបញ្ចប់ដោយការសម្លាប់គាត់នាងនឹងមិនមានជីវិតលើសដូច្នេះគាត់ណែនាំនាងឲ្យឈប់លេងជាមួយដាវហើយផ្ដោតលើរឿងផ្សេងទៀតដូចជាការប្រើទូរទស្សន៍សម្រាប់ការកម្សាន្តគាត់ក៏ចង្អុលបង្ហាញថាទូរស័ព្ទ smartphone អាចមានប្រយោជន៍ផងដែរជាមូលដ្ឋានគាត់កំពុងព្យាយាមធានានាងថានាងមានសុវត្ថិភាពល្អឥតខ្ចោះនៅទីនេះហើយគ្មាននរឬបែបនេះក្មេងស្រីងក់ក្បាលទទួលស្គាល់ហើយតួឯករបស់យើងដកដង្ហើមធំដោយការធូរប៉ុន្តែនៅពេលនិយាយអំពីពិភពលោកខាងក្រៅអ្វីមានភាពស្មុគស្មាញគាត់ពន្យល់ថាខណៈពេលដែលនេះគឺជាពិភពលោកសន្តិភាពវាអាចមានគ្រោះថ្នាក់សម្រាប់នាងចង់ដឹង Lady Jane សួរថាហេតុអ្វីបានជាអញ្ចឹងហើយតួឯករបស់យើងពន្យល់ថានាងអាចនឹងបញ្ចប់ដោយការធ្វើឲ្យនរណាម្នាក់ឈឺចាប់ដោយចៃដន្យជាឧទាហរណ៍ប្រសិនបើនាងដើរចូលទៅក្នុងប្រាសាទរាជវង្សដែលមានដាវរបស់នាងពួកគេទំនងជានឹងបោះនាងដាក់គុកវាក៏ដូចគ្នាដែរនៅទីនេះក្នុងពិភពលោកនេះមិនត្រឹមតែប៉ុណ្ណោះគាត់ក៏ពន្យល់ពីគំនិតនៃអត្តសញ្ញាណប័ណ្ណដល់នាងដោយព្រមានថានាងត្រូវប្រយ័ត្នដូច្នេះរឿងដំបូងដែល Xu Cheng ចង់ធ្វើគឺធ្វើឲ្យនាងមានអត្តសញ្ញាណប័ណ្ណបើមិនដូច្នោះទេនាងនឹងនៅជាប់ដូចមេដៃដែលឈឺគ្រប់ទីកន្លែងដែលនាងទៅព្រោះនាងមិនមែនជារបស់ទីនេះបន្ទាប់ពីបានឮអំពីអត្តសញ្ញាណប័ណ្ណស្ត្រីសួរថាតើនាងដូចជាជនភៀសខ្លួននៅទី Xu Cheng ប្រាប់នាងថាវាពិតជាអាក្រក់ជាងនេះទៅទៀតព្រោះផលវិបាកគឺធ្ងន់ធ្ងរណាស់ប្រសិនបើនាងត្រូវបានគេចាប់បានស្ត្រីនោះភ័យខ្លាចប៉ុន្តែ Xu Cheng ព្យាយាមធ្វើឲ្យនាងស្ងប់ដោយសន្យាថានឹងជួយនាងព្រោះការជួបនរណាម្នាក់ពីមួយយ៉ាងណាក៏ដោយស្ត្រីនៅតែស្ទាក់ស្ទើរមិនប្រាកដថានាងអាចទុកចិត្តគាត់ឬអត់ហើយចំពោះក្មេងប្រុសចង្អុលបង្ហាញថាវានឹងមិនងាយស្រួលសម្រាប់គាត់ក្នុងការជួយនាងក្នុងស្ថានភាពបច្ចុប្បន្នរបស់នាងហើយការមួយសន្ទុះក្រោយមកស្ត្រីនោះយល់ព្រមសហការដោយស្ទាក់ស្ទើរហើយសួរថាតើនាងគួរធ្វើអ្វីមុនគេ Xu Cheng មិនខ្ជះខ្ជាយពេលវេលាទេហើយប្រាប់នាងត្រង់ថាដំបូងកុំដកដាវនោះម្ដងទៀតនៅពេលដែលពួកគេដោះស្រាយទៅក្នុងពេលស្ងប់ស្ងាត់ក្មេងស្រីនោះស្រាប់តែសម្លឹងមើលជុំវិញហើយសួរ Xu ប៉ុន្តែបុរសកំសត់ទោះបីជាគាត់ស្អប់ក្នុងការទទួលស្គាល់វាក៏ដោយនិយាយថាខ្ញុំពិតជាមិនទាន់រៀបការវាពិតជាគួរឲ្យភ្ញាក់ផ្អើលសម្រាប់ស្ត្រីហើយភាពស្ងៀមស្ងាត់ភ្លាមបានបំXu Cheng ធានានាងយ៉ាងរហ័សថាជារឿងធម្មតាទេដែលមិនទាន់រៀបការនៅអាយុរបស់គាត់ហើយប្រាប់នាងឲ្យធ្វើខ្លួនឲ្យមាននាងងក់ក្បាលយ៉ាងស្ងៀមស្ងាត់ហើយដើរតាមគាត់នៅពេលដែលគាត់បង្ហាញនាងនៅបន្ទប់ថ្មីដែលនាងនឹងស្នាក់នៅខាងក្នុងបន្ទប់មានរបស់របរជាច្រើនប៉ុន្តែ Xu Cheng សម្អាតអ្វីគ្រប់យ៉ាងឆាប់វាច្បាស់ណាស់ថាស្ត្រីមិនសូវរំភើបទេអំពីការស្នាក់នៅក្នុងកន្លែងនេះជាពិសេសជាមួយមនុស្សចម្លែកដូចទោះជាយ៉ាងណាក៏ដោយ Xu Cheng ចាប់យកភួយទំនេរខ្លះហើយរៀបចំវាយ៉ាងស្អាតនៅលើគ្រែថ្មីរបស់នាងដោយជំរុញឲ្យនាងគាត់យល់ថានាងច្បាស់ជាមានអារម្មណ៍ច្របូកច្របល់ហើយគាត់សង្ឃឹមថានៅពេលដែលពួកគេភ្ញាក់ពីដំណេកនៅថ្ងៃស្អែកវានឹងមានអារម្មណ៍ដូចជាពួកគាត់បន្តចាក់ចេញពីបន្ទប់ហើយមុនពេលគាត់ធ្វើគាត់ណែនាំខ្លួនគាត់ថាជា Xu Cheng ជូនពរនាងឲ្យរៀបស្ត្រីដំបងដាក់ដាវរបស់នាងវិញហើយបន្ទាប់មកអង្គុយលើគ្រែដ៏កក់ក្ដៅរបស់នាងនៅពេលដែលពាក់កណ្ដាលអធ្រាត្រមកដល់ Xu Cheng ភ្ញាក់ឡើងមានអារម្មណ៍ថាដេកមិនលក់បន្តិចខណៈពេលដែលឆ្លុះបញ្ចាំងពីថ្ងៃដ៏មីងទី1គាត់ត្រូវបានបដិសេធក្នុងការសម្ភាសការងារហើយនៅពេលដែលគាត់ត្រឡប់មកវិញវាចាប់ផ្ដើមភ្លៀងតាមរបៀបណាមួយគាត់បានទៅដល់ផ្ទះហើយបន្ទាប់មកបានជួបក្មេងស្រីម្នាក់ដែលដកដាវរបស់នាងគ្រប់ពេលដែលនាងចង់ធ្វើវាប៉ុន្តែបន្ទាប់មកគាត់និយាយថាកោសវាហើយជោគនៅពេលដែលថ្ងៃបន្ទាប់មកដល់គាត់បើកភ្នែកហើយលើកទូរស័ព្ទរបស់គាត់ដើម្បីរកឲ្យឃើញថាវាដល់ម៉ោង10ហើយគាត់ភ្ញាក់ឡើងនៅលើគ្រែរបស់គាត់ដោយនឹកឃើញស្ត្រីម្នាក់នោះគាត់ចាប់ផ្ដើមមើលជុំវិញភ្លាមហើយនៅពេលដែលគាត់ប្រមូលខ្លួនឯងហើយជូនពរនាងឲ្យអរុនសួស្ដីសួរថាហេតុអ្វីបានជានាងភ្ញាក់ពីព្រលឹមម្លេះបន្ទាប់មកគាត់សួរថាតើនាងឃ្លានទេដែលនាងឆ្លើយតបដោយបញ្ជាក់ទោះបីជាទូចក៏ដោយ
នាងសម្លឹងមើលរកអ្វីមួយនៅក្នុងទ្រូងរបស់នាងហើយប្រញាប់ត្រឡប់ទៅបន្ទប់របស់នាងវិញដោយត្រឡប់មកវិញជាមួយប្រាក់2ដុំប្រាប់គាត់ថាឈឺខេងមានការភ្ញាក់ផ្អើលដែលបានឃើញប្រាក់នៅក្នុងដៃរបស់គាត់ទោះបីជាគាត់ដឹងថាប្រាក់មិនមានតម្លៃច្រើនទោះជាយ៉ាងណាក៏ដោយគាត់គិតថាប្រសិនបើនាងមានមាសគាត់អាចប្រើវាដើម្បីទទួលបានសាច់ប្រាក់និងអាចជួយនាងឲ្យទទួលបានក្មេងស្រីបង្ហាញដុំធ្នូមួយទៀតប៉ុន្តែឈឺឆេងប្រាប់នាងឲ្យរក្សាទុកវាព្រោះនាងមិនទាន់អាចចេញទៅក្រៅគាត់មើលនាងយ៉ាងជិតស្និទ្ធប៉ាន់ប្រមាណកម្ពស់និងតឹងរបស់នាងហើយសន្យាថានឹងទិញសម្លៀកបំពាក់ខ្លះឲ្យនាងនៅពេលក្រោយរួមជាមួយការបន្ទាប់មកគាត់ទៅបន្ទប់ទឹកដុសធ្មេញនិងសម្អាតខ្លួនបន្ទាប់មកគាត់ទៅមជ្ឈមណ្ឌលទិញទំនិញដើម្បីជ្រើសរើសសម្លៀកបំពាក់សមរម្យសម្រាប់នាងបន្ទាប់ពីសម្លឹងមើលជម្រើសជាច្រើនភ្នែករបស់គាត់តាំងនៅលើរ៉ូបជាក់លាក់មួយហើយប្រាប់អ្នកចូលរួមថាគាត់នឹងយកមួយនោះវាហាក់ដូចជាគាត់បានប្រទះឃើញអាវទ្រនាប់ខ្លះនៅចម្ងាយប៉ុន្តែមិនអាចនាំខ្លួនឯងឲ្យចូលទៅក្នុងផ្នែកនោះតែម្នាក់ឯងបន្ទាប់ពី1ម៉ោងនៃការទិញទំនិញទីបំផុតគាត់បានបញ្ចប់ហើយមើលរបស់របរដែលគាត់បានទិញដោយមានអារម្មណ៍ខ្មាស់អៀនក្នុងបន្ទាប់មកគាត់ទៅហាងលក់សៀវភៅចាប់យកសៀវភៅខ្លះហើយធ្វើដំណើរត្រឡប់ទៅអាផាតមិនរបស់គាត់វិញតាមរយៈទីក្រុងដំនៅពេលទៅដល់ច្រកចូលអគារសន្តិសុខសួរគាត់អំពីការដើរទិញទំនិញរបស់គាត់ហើយបុរសរបស់យើងព្យាយាមលាក់របស់របរសន្តិសុខក៏សួរអំពីការហៅទូរស័ព្ទកាលពីម្សិលមិញហើយគាត់បង្កើតលេខដោយនិយាយថាគាត់បានចុចខុសលេខដោយចៃដន្យមុនពេលគាត់ចាក់ចេញសន្តិសុខព្រមានគាត់ឲ្យប្រុងប្រយ័ត្នដោយសារតែការលួចថ្មីនៅក្នុងតំបន់គាត់មកក្បាលហើយធានាសន្តិសុខថាគាត់នឹងចងចាំនៅពេលដែលគាត់ត្រឡប់ទៅអាផាតមិនរបស់គាត់វិញគាត់ឃើញស្ត្រីនោះឈរនៅទីនោះដោយដាវរបស់នាងស្ទើរតែដកចេញត្រៀមខ្លួនក្មេងប្រុសធានានាងថានាងមានសុវត្ថិភាពហើយប្រគល់ប្រអប់អាហារដោយលើកឡើងថាគាត់ក៏បាននាំយករបស់របរចាំបាច់មួយភ្លាមនោះមានអ្វីមួយចុចក្នុងចិត្តរបស់គាត់សម្លឹងមើលនាងដោយចង់ដឹងហើយនាងសួរថាតើមានអ្វីនៅក្នុងចិត្តរបស់គាត់ឆ្ងល់យ៉ាងខ្លាំងថាតើនាងគួរអរគុណគាត់ហើយមើលគាត់ថាជាវីរបុរសវ័យក្មេងឬបុរសថ្លៃថ្នូរឬអ្វីមួយដូចនោះស្ត្រីនោះមិនសូវយល់ពីកន្លែងដែលគាត់មកពីណាអរគុណគាត់យ៉ាងណាក៏ដោយវាហាក់ដូចជាវាអាចចំណាយពេលបន្តិចសម្រាប់នាងដើម្បីស្វែងយល់ថាតើបុរសចម្លែកម្នាក់នេះតែងតែគិតអ្វីពួកគេជីកចូលទៅក្នុងអាហារហើយស្ត្រីនោះស៊ីអាហាររបស់នាងដូចសត្វព្រៃដែលធ្វើឲ្យតួឯករបស់យើងភ្ញាក់ផ្អើលដោយសាររូបទោះជាយ៉ាងណាក៏ដោយគាត់រីករាយដែលឃើញនាងរីករាយនឹងខ្លួនឯងបន្ទាប់ពីពួកគេញ៉ាំចប់គាត់ដាក់សម្លៀកបំពាក់ដែលគាត់បានទិញដោយបង្ហាញនាងនៅរ៉ូបនិងស្បែកជើងថ្មីគាត់នៅតែបន្តជីកកាយរករបស់របរជាច្រើនទៀតហើយទន្ទឹមនឹងនោះក្មេងស្រីនោះបានប្រទះឃើញអាវទ្រនាប់ដែលគាត់បុរសនោះភ័យខ្លាចដូចជាព្រលឹងរបស់គាត់អាចនឹងលោតចេញពីរាងកាយព្រហ្មចារីយ៍របស់គាត់ហើយប្រាប់នាងយ៉ាងលឿនឲ្យទុករបស់នោះចុះដោយមានអារម្មណ៍ខ្មាស់អៀនគាត់ចាក់របស់ទាំងអស់ដែលគាត់បានទិញហើយប្រាប់នាងឲ្យស្វែងយល់ដោយខ្លួនឯងវាហាក់ដូចជាគាត់បានរើសយករបស់របរគួរឲ្យចាប់អារម្មណ៍មួយចំនួនទន្ទឹមនឹងនោះគាត់បាននាំយកសៀវភៅគាត់ថែមទាំងមានគម្រោងបង្រៀននាងពីរបៀបប្រើកុំព្យូទ័រដើម្បីនាងអាចរៀនដោយខ្លួនឯងឃើញនាងមើលទៅនឿយហត់និងរង្គោះរង្គើគាត់ស្នើឲ្យនាងគេងឲ្យបានច្រើនមុនពេលពួកគេអាចស្វែងយល់ពីប៉ុន្តែបន្ទាប់មកនាងសួរអំពីស្ថានភាពរបស់គាត់នៅក្នុងពិភពលោកនេះឬបែបនេះគាត់គិតឡើងវិញហើយទទួលស្គាល់ថាគាត់ជានិស្សិតបញ្ចប់ការសិក្សាដែលនៅតែស្វែងរកការងារវាគួរឲ្យអស់សំណើចណាស់ដែលទោះបីជាគ្មានការងារធ្វើក៏ដោយក៏គាត់នៅតែអាចចាយវាយលើសម្លៀកបំពាក់ដូច្នេះសូម្បីតែស្ត្រីក៏ចាប់ផ្ដើមគិតថាគាត់ជាក្មេងអ្នកមានដែរប៉ុន្តែតួឯករបស់យើងបិទរឿងនោះយ៉ាងលឿនដោយនិយាយបន្ទាប់មកនាងចាប់ផ្ដើមឆ្ងល់ថាតើគាត់ប្រហែលជាម្ចាស់ដេរឬអត់ទោះជាយ៉ាងណាក៏ដោយនាងចូលទៅក្នុងសៀវភៅរបស់នាងប៉ុន្តែនៅពេលដែលនាងឃើញរូបភាពចាស់ទាំងនោះពីសម័យរបស់នាងទឹកក្មេងប្រុសរំលឹកនាងថាគាត់គ្មានតម្រុយអំពីរបៀបនាំនាងទៅទីនោះទេប៉ុន្តែសួរនាងថានាងមកដល់ទីនេះដោយរបៀបណាស្ត្រីនោះបង្ហើបថានាងកំពុងដេញតាមចោរតូចមួយនៅពេលមានភ្លៀងធ្លាក់ខ្លាំងវង្វេងនៅកណ្ដាលព្រៃហើយដើររហូតដល់នាងវាហាក់ដូចជាបុរសម្នាក់នេះមិនដឹងអំពីរបៀបនាំនាងទៅផ្ទះទេប៉ុន្តែគាត់ផ្លាស់ប្ដូរប្រធានបទយ៉ាងឆ្លាតវៃដោយប្រាប់បន្ទាប់មកដោយមិនរំលងការវាយដំគាត់សួរអំពីចំណាត់ថ្នាក់យោធារបស់នាងនិងជំនាញក្បាច់គុណអ្នកឃើញទេមូលហេតុដែលបុរសម្នាក់នេះសួរតាំងពីដំបូងគឺដោយសារតែគាត់ចាប់អារម្មណ៍នឹងជំនាញក្បាច់គុណរបស់នាងតាំងពីដំបូងហើយស្ត្រីនោះផ្ដល់ឲ្យគាត់នៅចម្លើយជាក់លាក់ដែលគាត់ចូលចិត្តដោយនិយាយថាត្រកូលយ៉ែនរបស់នាងត្រូវបានចាត់ទុកថាជាត្រកូលដោយក្តីរំភើបគាត់សួរថាតើនាងអាចលោតបានខ្ពស់ប៉ុណ្ណាដោយមិនរងរបួសស្ត្រីនោះបោះជំហានទៅមុខដោយទំនុកចិត្តដោយចង្អុលទៅជាន់ទី4នៃអគារដោយនិយាយថានាងអាចលោតពីទីនោះដោយការលាតត្រដាងនេះទុកឲ្យភ្នែករបស់បុរសនោះស្ទើរតែលេចចេញពីរន្ធភ្នែករបស់ពួកគេបន្ទាប់មកគាត់កាន់តែរំភើបកាន់តែខ្លាំងចង់ឃើញក្បាច់ក្បួនដ៏ស្រស់ស្អាតទាំងអស់ដែលនាងមាននៅក្រោមខ្សែក្រ
គាត់ចាប់ផ្ដើមបញ្ចេញឈ្មោះជំនាញក្បាច់គុណជាច្រើនដែលគាត់ប្រហែលជាបានរើសពីហ្គេមវីដេអូប៉ុន្តែវាមិនសមហេតុផលចំពោះនាងគាត់ថែមទាំងសួរថាតើនាងស្គាល់កុងហ្វូទេហើយផ្ដល់ជូនរៀនពីនាងយ៉ាងអន្ទះសារប៉ុន្តែស្ត្រីនោះប្រាប់បុរសដែលមានចំណងខ្លាំងម្នាក់នេះឲ្យស្ងប់ស្ងាត់ព្រោះគាត់ហួសអាយុសម្រាប់ការរៀនសូត្រហើយទោះបីជាមានការតស៊ូនិងការបដិញ្ញាចិត្តក៏ដោយក៏គាត់នឹងមិនទទួលបានលទ្ធផលក្មេងប្រុសស្ងប់ស្ងាត់ហើយសួរថាតើចលនាទាំងនេះគឺដូចជាតឹងរឹងខ្លាំងឬអត់ Lady Jane គ្រវីក្បាលដោយនិយាយថាវាមិនមែនអំពីការធ្វើជាម្ចាស់ទេគ្រាន់តែជាចលនាមូលដ្ឋានបន្ទាប់មកនាងចូលទៅក្នុងទីតាំងហើយបង្ហាញគាត់នៅចលនាក្បាច់គុណដ៏សាមញ្ញដំបូងដោយផ្ដោតលើចង្កេះនិងរបៀបដាក់នាងពន្យល់ថាការបណ្ដុះបណ្ដាលក្បាច់គុណត្រូវការពេលវេលាបង្កើតឡើងបន្តិចម្ដងពីមួយថ្ងៃទៅមួយថ្ងៃបន្ទាប់មកគាត់សួរថាតើគាត់អាចហាត់សាច់អាំងបានទេហើយសុំទានវានាងរំលឹកគាត់ថាវានឹងត្រូវការពេល3ឆ្នាំសម្រាប់គាត់ដើម្បីរៀនសាច់អាំងបុរសនោះគិតថាក្នុងរយៈដូច្នេះគាត់បោះបង់ចោលក្បាច់គុណហើយសុំឲ្យនាងបង្រៀនគាត់ពីបច្ចេកទេសដើរជំនួសវិញស្ត្រីនោះនាំគាត់ត្រឡប់ទៅរកការពិតម្ដងទៀតដោយនិយាយថាគាត់ក៏ហួសពេលដើម្បីធ្វើឲ្យនវត្តកម្មចុងក្រោយគាត់បោះគំនិតរបស់គាត់ក្នុងការក្លាយជាអ្នកចម្បាំងចូលទៅក្នុងធុងសម្រាមហើយគ្រាន់តែប្រាប់នាងនៅពេលដែលនាងនៅក្នុងបន្ទប់ទឹកគាត់មិនខ្ជះខ្ជាយពេលវេលាឆ្លៀតឱកាសនេះទេគាត់ចាប់ដាវរបស់នាងហើយចាប់ផ្ដើមគ្រវីវាដូចជាគាត់ជាការមកដល់លើកទី2របស់និនយ៉ាខ្លួនឯងប៉ុន្តែអ្នកចាញ់ម្នាក់នេះមិនអាចតាមទាន់បានទេព្រោះដាវធ្ងន់ពេកសម្រាប់សាច់ដុំទន់ខ្សោយរបស់គាត់ស្ត្រីនោះទីបំផុតចេញពីបន្ទប់ទឹកហើយនៅពេលដែលមនុស្សល្ងងមើលនាងមើលទឹកសម្លៀកបំពាក់របស់នាងសមដូចជាពួកគេត្រូវបានធ្វើឡើងសម្រាប់នាងហើយនាងថែមទាំងដើរជុំវិញដើម្បីពីនោះហើយជាពេលដែលលោកភ្លេចភ្លាំងភ្ញាក់ផ្អើលដោយសម្គាល់ឃើញសក់របស់នាងនៅពីពេញកន្លែងហើយដឹងថាគាត់ប្រាប់នាងឲ្យចងសក់របស់នាងត្រឡប់មកវិញដោយបូហើយនៅពេលដែលនាងធ្វើប៊ុំនាងមើលទៅកាន់តែក្តៅជាសម្ភារៈប្រពន្ធដ៏ល្អឥតខ្ចោះគ្រប់ដណ្ដប់ដោយអារម្មណ៍គាត់ចាប់ផ្ដើមយំមានអារម្មណ៍មិនល្អសម្រាប់ការមើលស្រាលភាពវៃឆ្លាតរបស់នាងដោយសារតែនាងមកពីសម័យបុរាណគាត់សម្រេចចិត្តនាំនាងដើរលេងនៅយប់នេះហើយសន្យាថានឹងទិញក្រវ៉ាត់សក់ត្រឹមត្រូវឲ្យនាងខណៈពេលនៅពេលដែលប្រឡប់មកដល់ក្មេងស្រីនោះមើលទៅខាងក្រៅបន្ទប់របស់នាងហើយឃើញក្មេងប្រុសអង្គុយនៅតុនាងចេញមកហើយសួរថាគាត់កំពុងធ្វើអ្វីគាត់ព្យាយាមពន្យល់កុំព្យូទ័រទៅនាងដូចជារបៀបដែលអ្នកអាចនិយាយឥតប្រយោជន៍ដាក់មនុស្សគ្រប់គ្នានៅក្នុងកន្លែងទទួលភ្ញៀវដ៏ឈួតលីលានៃក្មេងប្រុសបន្ទាប់មកសួរថាតើនាងសប្បាយចិត្តនឹងការអានសៀវភៅទេនាងទទួលស្គាល់ថារឿងភាគច្រើនកំពុងហោះរំលងក្បាលរបស់នាងប៉ុន្តែនាងកំពុងរៀនយឺតបុរសនោះប្រាប់នាងឲ្យសម្រាកដោយធានានាងថាមិនប្រញាប់ទេហើយរំលឹកនាងថានាងក្លាហាននិងឆ្លាតគាត់និយាយលេងសើចថាប្រសិនបើគាត់នៅក្នុងស្បែកជើងរបស់នាងគាត់ប្រហែលជាបាត់បង់ហេតុ Lady Jane សម្លឹងមើលតួឯករបស់យើងយ៉ាងកក់ក្ដៅថ្ពាល់ប្រែជាក្រហមដូចប៉េងប៉ោះខណៈពេលដែលគាត់កំពុងសម្រាកនៅតុរបស់គាត់ស្ត្រីលួចចូលមកពីក្រោយគាត់ម្ដងទៀតហើយសួរថាតើគាត់គ្រវីស្មាដោយនិយាយថាគាត់កំពុងប្រញាប់ប្រញ័ររកលុយក្នុងលោកនេះហើយប៉ុន្តែនៅពេលដែលនាងស្រមៃថានរណាម្នាក់កំពុងរកលុយនាងមិនបានស្រមៃមើលមនុស្សល្ងងសម្លឹងមើលអេកតួឯករបស់យើងពន្យល់ថាគាត់កំពុងព្យាយាមរកលុយរហ័សតាមអ៊ីនធឺណិតដោយសារនាងមិនទទួលបានវត្ថុបច្ចេកវិទ្យាទាំងអស់គាត់ស្នើឲ្យនាងចាប់ផ្ដើមជាមួយមូលដ្ឋានគំនិតរបស់គាត់ត្រូវបានវាយប្រហារដោយគំនិតភ្លឺស្វាងថាតើត្រូវធ្វើឲ្យនាងស្គាល់របស់របរមូលដ្ឋានមួយគាត់សួរនាងថាតើជំនាញក្បាច់គុណរបស់មេនាងខ្លាំងប៉ុណ្ណាហើយនាងឆ្លើយតបថាខ្លាំងណាស់ដូច្នេះបុរសនោះចាក់វីដេអូនៅលើកុំព្យូទ័ររបស់គាត់ហើយសួរថាតើបុរសទាំងនេះនៅលើអេក្រង់មានភ្នែករបស់ស្ត្រីភ្លឺឡើងនៅពេលនាងមើលឈុតឆាកប្រយុទ្ធដ៏ខ្លាំងក្លានៅលើអេក្រង់របស់គាត់សម្លឹងមើលនាងដោយភាពរីករាយដូចគ្នាហើយសួររកគំនិតរបស់នាងដោយសំឡេងខ្មាស់អៀននាងទទួលស្គាល់ចលនាទាំងនេះគឺជាអ្វីដែលនាងមិនធ្លាប់ឃើញក្នុងជីវិតរបស់នាងពីមុនមកហើយគ្រាន់តែបន្ទាប់មកគាត់បានទាញយកវីដេអូគួរឲ្យអស់សំណើចមួយទៀតដែលបុរសម្នាក់វាយកំទេចជញ្ជាំងទាំងមូលដោយគ្រាន់តែបាតដៃរបស់គាត់នៅពេលដែលនាងឃើញរឿងនេះនាងភ័យខ្លាចខ្លាំងណាស់ញ័រខ្លួនខណៈពេលដែលវីរបុរសឈួតរបស់យើងសួរយ៉ាងអន្ទះសារនៅដោយមុខស្លេកស្លាំងនិងសំឡេងពោពេញដោយភាពភ័យខ្លាចនាងសួរថាតើអ្នករាល់គ្នានៅទីនេះមានថាមពលដ៏អស្ចារ្យនោះដែរឬរហ័សក្នុងការកែតម្រូវនាងគាត់ធានានាងថាវាជារឿងប្រឌិតទាំងអស់ហើយគ្មានអ្វីពិតរឿងនេះគ្រាន់តែធ្វើឲ្យស្ត្រីកាន់តែខឹងទាមទារឲ្យដឹងថាតើគាត់កំពុងនិយាយការពិតបុរសនោះបញ្ជាក់ដោយនិយាយម្ដងទៀតថាកុងហ្វូដែលនាងទើបតែបានឃើញនោះសុទ្ធតែជារឿងឥតប្រយោជន៍បន្ទាប់មកគាត់ពន្យល់ប្រាប់នាងថានៅក្នុងពិភពលោកនេះមនុស្សបង្កើតអ្វីដោយផ្អែកលើការស្រមើស្រមៃឧទាហរណ៍ក្បាច់គុណដែលគាត់បង្ហាញនាងគឺជាអ្វីដែលមនុស្សនៅទីនេះជឿថាវាជាទោះបីជាអ្វីគ្រប់យ៉ាងត្រូវបានបំផ្ទុះចេញមើលទៅ Lady Jane កំពុងចាប់ផ្ដើមចាប់យកគោលគំនិតទាំងនេះគាត់ធានានាងថាជាមួយនឹងពេលវេលានាងនឹងយល់ទាំងស្រុងអំពីសិល្បៈនិងភាពយន្ត
ឈឺចេញបន្ទាប់មកសួរសំណួរដើមរបស់គាត់ថាតើកុងហ្វូរបស់មេនាងល្អជាងអ្វីដែលនាងបានឃើញរហូតមកដល់ពេលនេះដែរឬអញ្ចឹងនាងទទួលស្គាល់ដោយស្ទាក់ស្ទើរថាវាមិនមែនទេបន្ទាប់មកគាត់សួរអំពីបច្ចេកទេសហោះហើរនាងបញ្ជាក់ថាពួកគេមានប៉ុន្តែមនុស្សភាគច្រើនមានជំនាញតែមួយប៉ុណ្ណោះនាងចង្អុលបង្ហាញថាតើភាពយន្តទាំងនោះមិនប្រាកដនិយមប៉ុណ្ណាពីព្រោះកម្លាំងកាយសម្ទារទៅបានតែឆ្ងាយប៉ុណ្ណោះក្មេងប្រុសគិតមួយសន្ទុះទាញវីដេអូមួយទៀតហើយសួរថាតើនាងអាចធ្វើចលនានោះបានទេនាងគិតអំពីវាមួយសន្ទុះក្រោកឈរពីកៅអីរបស់នាងហើយចាប់ផ្ដើមវាយដៃរបស់នាងយ៉ាងលឿនផ្លាស់ទីដូចឈឺចេញរំភើបចិត្តយ៉ាងខ្លាំងដែលឃើញនាងធ្វើបច្ចេកទេសនេះហើយប្រាប់នាងយ៉ាងរំភើបថានាងទទួលបានវាហើយគាត់ប្រាប់នាងឲ្យវាយគាត់នៅពេលណាដែលគាត់ចង់រៀនវាដោយសន្យាថានឹងបង្រៀនគាត់ជាមួយនឹងពាក្យទាំងនោះនាងដើរចេញទៅបាត់បង់បុរសរបស់ខ្ញុំកំពុងធ្វើរបាំសប្បាយបន្តិចប្រហែលជានៅពេលដែលនាងដើរទៅបន្ទប់របស់នាងសម្គាល់ឃើញឆ្មាធាត់មួយក្បាលនៅតាមផ្លូវរបស់ប៉ុន្តែនាងមិនខ្វល់ពីបាល់រោមតូចនោះទេហើយគ្រាន់តែបិទទ្វារនៅមុខឆ្មក់កំសត់នៅពេលដែលចូលក្នុងបន្ទប់របស់នាងដកដង្ហើមធំដោយភាពភ័យខ្លាចដោយដឹងថាគ្មាននរណាម្នាក់នៅក្នុងហើយហេតុផលដែលតួឯករបស់យើងកំពុងជួយនាងគឺដើម្បីរៀនក្បាច់គុណមួយចំនួនពិភពលោកថ្មីនេះពិតជាធ្វើឲ្យនាងភ័យខ្លាចអ្វីចម្លែកទាំងនេះមិនសមហេតុផលទេប៉ុន្តែបន្ទាប់មកនាងក្រឡេកមើលទៅពីដានធំទូលាយចាប់ដាវរបស់នាងហើយចាប់ផ្ដើមហាត់សំឡេងពីបន្ទប់របស់នាងធ្វើឲ្យតួឯករបស់យើងចង់ដឹងថាតើនាងនឹងមិនងុយគេងទេដោយមានអារម្មណ៍អស់កម្លាំងគាត់ក៏ទម្លាក់ខ្លួនលើគ្រែរបស់គាត់ដោយរកឃើញថាវាមិនគួរឲ្យជឿដែលមានស្ត្រីម្នាក់នៅជាប់បន្ទប់គំនិតនេះធ្វើឲ្យគាត់សប្បាយចិត្តយ៉ាងខ្លាំងហើយគាត់បានដេកលក់ជាមួយនឹងគំនិតដ៏ផ្អែមល្ហែមទាំងនោះនៅក្នុងភ្លាមនោះគាត់ត្រូវបានគេភ្ញាក់ដោយសំឡេងធ្ងន់គាត់មើលទៅក្រៅដើម្បីឃើញប្រឡប់មកដល់ពិនិត្យមើលទូរស័ព្ទរបស់គាត់ហើយដឹងថាគាត់បានចំណាយពេលពេញគាត់ក្រោកឡើងភ្លាមហើយសម្រេចចិត្តយក Lady Jane ទៅជាមួយដើម្បីបង្ហាញនាងពីពិភពលោកពិតនៅខាងក្រៅនៅពេលដែលនាងពាក់ស្បែកជើងរបស់នាងគាត់ណែនាំនាងអំពីអ្វីដែលគួរធ្វើនិងមិនគួរធ្វើនៅទីសាធារណៈបន្ទាប់ពីដាក់ច្បាប់ទាំងអស់គាត់សួរថាតើនាងយល់គ្រប់យ៉ាងទេដែលនាងឆ្លើយតបយ៉ាងស្លូតគាត់ក៏មិនភ្លេចថតរូបនាងមុនពេលពួកគេចេញទៅក្រៅដែរទោះយ៉ាងណាក៏ដោយនៅក្នុងរូបថតមុខដ៏ស្រស់ស្អាតរបស់នាងមើលទៅដូចជាមនុស្សឆ្កួតដែលទន្ទឹងរង់ចាំក្មេងប្រុសសុំឲ្យនាងញឹមដាក់គាត់ប៉ុន្តែស្នាមញឹមដោយបង្ខំរបស់នាងកាន់តែអាក្រក់ជាងការបញ្ចេញមតិធម្មគាត់បោះបង់គំនិតរូបភាពហើយសម្រេចចិត្តថាពួកគេគួរតែទៅប៉ុន្តែមុនពេលពួកគេចេញទៅក្រៅគាត់ប្រាប់នាងឲ្យទុកដាវរបស់នាងនៅពីក្រោយព្រោះគាត់ Lady Jane បដិសេធភ្លាមប៉ុន្តែក្មេងប្រុសធានានាងថាមនុស្សនៅតាមដងផ្លូវគឺខ្សោយដូចគាត់ដែរដូច្នេះនាងមិនចាំបាច់ព្រួយបារម្ភស្ត្រីនោះបោះបង់ដាវរបស់នាងដោយស្ទាក់ស្ទើរខណៈពេលដែលនាងឈរនៅទីនោះគាត់ព្យាយាមថតរូបនាងមួយទៀតលើកនេះគាត់អាចទទួលបានរូបថតដ៏ល្អមួយហើយនិយាយយ៉ាងរីករាយថាតោះទៅនៅពេលដែលពួកគេដើរចេញពីអគារអាផាតមិនក្មេងស្រីនោះចាប់ផ្ដើមសម្លឹងមើលជុំវិញតួឯករបស់យើងពន្យល់ថានេះគឺជាសង្កាត់ដែលគ្រួសាររស់នៅគាត់ចង្អុលបង្ហាញផ្លូវចូលធំនិងផ្លូវខាងក្រៅហើយនិយាយអំពីហាងទាំងសងខាងដែលមនុស្សអាចទិញអាហារសម្លៀកបំពាក់រាវ Lady Jane មានការភ័យខ្លាចនៅពេលឃើញបុរសម្នាក់ជិះម៉ូតូស្កូទ័រប្រហែលជាគិតថាវាជាការជិះវេទនៅពេលដែលពួកគេដើរទៅមុខពួកគេសម្គាល់ឃើញមនុស្សមួយចំនួនស្ត្រីធាត់ម្នាក់ទទួលស្គាល់ Lady Jane ភ្លាមដោយសារហេតុផលមួយចំនួនក្មេងស្រីនោះលាក់ខ្លួននៅពីក្រោយបុរសនោះខណៈពេលដែលស្ត្រីនោះទូចថានាងបានឃើញនាងពីមុនមកទន្ទឹមនឹងនេះសន្តិសុខសួរថាតើតួឯករបស់យើងបានរកឃើញសង្សារសម្រាប់ខ្លួនឯងឬអត់ប៉ុន្តែវាហាក់ដូចជាស្ត្រីធាត់ម្នាក់នេះមិនបោះបង់ចោលទេនាងទទួលស្គាល់ភ្លាមថា Lady Jane គឺជាស្ត្រីកាន់ដាវកាលពីម្សិលមិញសន្តិសុខនិងស្ត្រីចាប់ផ្ដើមពិភាក្សាអំពីដាវដែលនាងមានហើយស្ត្រីធាត់ពន្យល់អ្វីគ្រប់យ៉ាងលម្អិតតួឯករបស់យើងលោតចូលយ៉ាងលឿនដោយស្រែកថាវាគ្រាន់តែជាការរក cosplay ដែលមនុស្សធ្វើពុតជាតួអង្គប្រឌិតឬប្រវត្តិសំណាងល្អស្ត្រីធាត់ទិញរឿង cosplay ហើយតួឯករបស់យើងចាប់យកឱកាសនេះដោយចាប់ដៃ Jane ហើយដើរចេញយ៉ាងលឿនការឃើញពួកគេដើរទន្ទឹមគ្នារំលឹកបុរសចំណាស់អំពីអតីតកាលផ្ទាល់ខ្លួនរបស់គាត់នៅពេលដែលពួកគេចេញពីការមើលឃើញ Lady Jane ទាញដៃរបស់នាងចេញហើយចាប់ផ្ដើមមានគាត់សួរថាតើស្ត្រីនោះបានឃើញនាងកាលពីម្សិលមិញឬអត់ក្មេងស្រីនៅតែស្ងៀមស្ងាត់ចំពោះសំណួរនេះហើយក្មេងប្រុសនោះឥឡូវនេះប្រកាសថា Jane ត្រូវតែបានយ៉ាងណាក៏ដោយពួកគេបន្តដំណើររបស់ពួកគេជាមួយស្ត្រីនោះពិតជាភ្ញាក់ផ្អើលយ៉ាងខ្លាំងដែលឃើញរថយន្តធ្វើចលនាយ៉ាងលឿនក្មេងប្រុសបន្ទាប់មកផ្ដល់ការពិពណ៌នាសង្ខេបអំពីឡាននិងរបៀបដែលពួកគេវិវត្តពីទូភ្លើងសេះទៅដោយសារនាងមិនអាចយល់ពីរបៀបដែលរបស់ទាំងនេះដំណើរការនាងសន្មតថាត្រូវតែមានសេះជាប់នៅខាងក្នុងក្មេងប្រុសបន្ទាប់មកណែនាំនាងអំពីគំនិតនៃកាមេរ៉ានិងពន្យល់ពីរបៀបដែលភាពយន្តដែលពួកគេបានមើល
គាត់ចង្អុលបង្ហាញថាប្រសិនបើគាត់មានអាកប្បកិរិយាមិនល្អជាមួយនាងនៅទីនេះមនុស្សពីចម្ងាយនៅតែអាចមើលពីសេចក្ដីនោះហើយអាចដូច្នេះគាត់ធានានាងថាដរាបណានាងប្រព្រឹត្តខ្លួនបានល្អនាងមិនមែនជាគោលដៅរបស់ Lady Jane រើសយកគ្រោះពីរបីពីដីហើយតួឯករបស់យើងប្រាប់នាងយ៉ាងឆាប់រហ័សកុំឲ្យគិតចង់វីកាមេរ៉ានាងឈប់ភ្លាមហើយគាត់ប្រាប់នាងឲ្យគ្រាន់តែទុកដុំថ្មចោលបន្ទាប់មកគាត់ពន្យល់ពីភ្លើងចរាចរណ៍និងរបៀបដែលវាដំណើរការដោយចង្អុលបង្ហាញថាពណ៌ក្រហមមានន័យថាឈប់ហើយពណ៌ខ្ញុំកំពុងរៀបរាប់រឿងនេះព្រោះខ្ញុំចង់ឲ្យមិត្តភ័ក្តិនិងអ្នកទស្សនារបស់ខ្ញុំរៀនផងដែរនៅពេលដែលពួកគេឆ្លងផ្លូវការចាប់អារម្មណ៍របស់យ៉ែងត្រូវបានចាប់យកដោយភ្លើងភ្លឺនិងហាងលក់គ្រឿងទេសរថយន្តដែលមានល្បឿនលឿនក៏គួរឲ្យចាប់អារម្មណ៍ចំពោះនាងផងដែរនៅពេលពួកគេដើរក្មេងប្រុសរើសយកខ្សែបូចងសក់សម្រាប់ស្ត្រីប៉ុន្តែនៅពេលដែលគាត់ស្រមៃថានាងមានដុំរោមដ៏គួរឲ្យស្រឡាញ់នៅលើក្បាលរបស់នាងគាត់ដឹងថាវាប្រហែលជាមិនសមរម្យគាត់ចាប់ផ្ដើមគិតខណៈពេលដែលសម្លឹងមើលរបស់របរដ៏គួរឲ្យស្រឡាញ់និងភ្លឺចែងចាំងដែលដាក់នៅចំពោះមុខ Lady Jane សប្បាយចិត្តនៅពេលឃើញហើយនៅពេលដែលតួឯករបស់យើងសួរថាតើនាងចូលនៅពេលដែលនាងមានខ្សែបូនៅក្នុងដៃរបស់នាងនាងចាប់ផ្ដើមទាញវាយ៉ាងខ្លាំងប៉ុន្តែបន្ទាប់មកនាងប្រើវាឲ្យបានត្រឹមត្រូវហើយដាក់វានៅលើក្បាលរបស់នាងមើលទៅសូម្បីតែតួឯករបស់យើងក៏មិនអាចជួយអ្វីបានក្រៅពីកោតសរសើរសម្រស់របស់នាងនៅពេលដែលព្រះអាទិត្យលិចហើយភ្លើងទីក្រុងភ្លឺឡើងគូរបស់យើងធ្វើដំណើរចូលទៅក្នុងភពតួឯករបស់យើងកំងនំអង្ករចៀនពីរជាមួយនឹងគ្រឿងទេសបន្ថែមនិងត្រសក់មួយចានជាម្ហូបបន្ទាប់បន្សំនៅពេលដែលពួកគេរកមើលកន្លែងអង្គុយក្មេងប្រុសបង្ហើបប្រាប់យ៉ែងថានេះគឺជាកន្លែងតែគាត់ពឹងផ្អែកលើភោជនីយដ្ឋាននេះព្រោះពួកគេបម្រើអាហារល្អបំផុតហើយគាត់បានរីករាយនឹងវាតាំងពីភ្លាមនោះចិត្តរបស់យ៉ែងត្រូវបានចាប់យកដោយពន្លឺដ៏រស់រវើកដែលរាំនៅចំពោះមុខភ្នែករបស់នាងវង្វេងស្មារតីនៅក្នុងពេលនោះដែលនាងយល់ថាខ្លួនឯងភ្ញាក់ផ្អើលនៅពេលដែលអ្នករត់ទុំមកដល់ជាមួយនឹងក្មេងប្រុសសម្រេចចិត្តចាប់ផ្ដើមញ៉ាំហើយផ្ដល់ចង្កឹះមួយគូឲ្យនាងមើលទៅពិតជាភ័យណាស់ហើយខណៈពេលដែលគាត់ផឹកទឹកក្រូចឆ្មារបស់គាត់ដឹងថាគាត់ប្រហែលជាបាននាងច្បាស់ជាត្រូវការណែនាំបន្ថែមទៀតជាងការគិតរបស់គាត់ប៉ុន្តែគាត់មានទំនុកចិត្តថាគាត់អាចបង្រៀននាងគ្រប់យ៉ាងមួយបន្ទាប់ពីពួកគេញ៉ាំចប់និងបង់ប្រាក់រួចពួកគេចាកចេញពីភោជនីយដ្ឋានដោយមានអារម្មណ៍ពេញចិត្តជាពិសេសពួកគេធ្វើដំណើរត្រឡប់ទៅផ្ទះវិញហើយនៅពេលដែលពួកគេនៅទីនោះគាត់សួរថាតើនាងមិនឆ្លើយតបហើយគ្រាន់តែអង្គុយស្ងៀមនៅលើសាឡុងគាត់ព្យាយាមធានានាងដោយនិយាយថាការរស់នៅក្នុងពិភពលោកនេះមិនអាក្រក់ទេជាពិសេសជាមួយនឹងគាត់ប្រាប់នាងថានៅពេលដែលនាងមានអត្តសញ្ញាណប័ណ្ណរបស់នាងនឹងអាចរីករាយនឹងវាថែមទៀតទោះបីជាមានការធានារបស់គាត់ក៏ដោយក៏នាងនៅតែមិនហាក់ដូចជាចង់ស្នាក់នៅហើយចង់ត្រឡប់ទៅផ្ទះវាហាក់ដូចជានាងត្រូវទទួលយកការពិតនាងសួរពីរបៀបដែលពួកគេនឹងដោះស្រាយបញ្ហាអត្តសញ្ញាណបុរសនោះពន្យល់ថាគាត់មិនមែនជាមនុស្សរបស់រដ្ឋាភិបាលដើម្បីដោះស្រាយរឿងនេះទេប៉ុន្តែតែងតែមានវិធីមួយហើយធានានាងថាគាត់នឹងជួយនាងក្មេងស្រីនោះភ័យស្លន់ស្លោហើយមានអារម្មណ៍ដឹងគុណចំពោះកាយវិការដ៏សប្បុរសរបស់គាត់លើកនេះនាងអរគុណគាត់យ៉ាងត្រឹមត្រូវដោយហៅគាត់ថាជាអ្នកចម្បាំងវ័យក្មេងប្រុសឆ្លើយតបដោយថាមពលជាបងប្អូនដូចគ្នាដោយសង្កត់ធ្ងន់ថាអត្តសញ្ញាណគឺសំខាន់នៅក្នុងពិភពបន្ទាប់មកគាត់សួរនាងថាតើបញ្ជីឈ្មោះដែលគាត់ឲ្យនាងកាលពីម្សិលមិញនៅណាក្មេងស្រីចង្អុលទៅធុងសំរាមក្មេងប្រុសខកចិត្តនឹងទង្វើរបស់នាងហើយប្រាប់នាងឲ្យទៅយកវាវិញភ្លាមនៅពេលដែលនាងយកក្រដាសចេញពីធុងសំរាមស្ត្រីនោះសួរថាតើពួកគេនឹងធ្វើអ្វីប្រសិនបើបញ្ហាតួឯករបស់យើងចង្អុលបង្ហាញថានាងនឹងក្លាយជាឧក្រិដ្ឋជនហើយគ្មានអ្វីដែលគាត់អាចធ្វើបានទេបើគ្មានអត្តសញ្ញាណប័ណ្ណនាងមិនអាចទទួលបានការងារទិញអចលនទ្រព្យឬប្រើប្រាស់មធ្យោបាយធ្វើដំណើរសាធារណៈបានស្ត្រីនោះទទួលបានគំនិតដ៏ភ្លឺស្វាងមួយហើយសួរថាប្រសិនបើដោយការរកលុយនិងស្វែងរកកន្លែងរស់នៅអត្តសញ្ញាណក្មេងប្រុសពន្យល់ថានៅតែមានរឿងជាច្រើនដែលនាងមិនអាចធ្វើបានដោយគ្មានអត្តសញ្ញាណប័ណ្ណដូចជាមានកណនីធនាគារបញ្ជីនៅតែបន្តបន្ទាប់មកគាត់បើកកុំព្យូទ័រយួរដៃរបស់គាត់ស្វែងរកវិញ្ញាបនបត្រអ្នករស់នៅដែលមិនបានចុះឈ្មោះខណៈពេលដែលប្រាប់ស្ត្រីឲ្យទៅជួបអាជ្ញាគាត់ធានានាងថាករណីអាក្រក់បំផុតគឺពួកគេអាចរឹបអូសនាងប៉ុន្តែគាត់ប្រកាសថាពួកគេនឹងប្រព្រឹត្តចំពោះនាងយ៉ាងល្អ Lady Jane ឈោងចាប់ដាវរបស់នាងភ្លាមដោយសួរថាតើគាត់កំពុងគិតចង់ប្រគល់នាងឲ្យទៅក្មេងប្រុសប្រាប់នាងឲ្យភ្លេចវាហើយគ្រាន់តែផ្ដោតលើការសិក្សាជាមុនសិនគាត់ស្នើឲ្យនាងមើលប្រវត្តិសាស្ត្រឬអ្វីមួយហើយនៅពេលដែលនាងមានចំណេះដឹងជាមូលដ្ឋានអំពីសង្គមសម័យទំនើបនាងស្ត្រីនោះនៅស្ងៀមហើយហាក់ដូចជាមានការថប់បារម្ភនិងសោកសៅយ៉ាងខ្លាំងនាងសួរថាតើវាជាបញ្ហាសម្រាប់គាត់ទេប្រសិនបើនាងស្នាក់នៅទីនេះតួឯករបស់យើងធានានាងថានាងអាចស្នាក់នៅទីនេះបានយូរតាមដែលនាងចង់បានប៉ុន្តែទូចថានាងមិនគួរប្រយុទ្ធឬ
គាត់សន្យាថាអ្វីនឹងល្អភ្លាមនោះឆ្មាមកហើយក្មេងប្រុសដឹងថាគាត់ស្ទើរតែភ្លេចផ្ដល់ចំណីឲ្យបារោមនេះនៅក្នុងភាពឈួតលីគាត់លេងជុំវិញបន្តិចជាមួយឆ្មាហើយប្រាប់ Lady Jane ថាប្រសិនបើនាងគ្មានអ្វីត្រូវធ្វើទៀតទេនាងក្មេងស្រីអន់ក្បាលហើយសម្រេចចិត្តធ្វើបែបនោះមើលទៅដូចជាបុរសម្នាក់នេះមិនបានរកឃើញអ្វីដែលមានតម្លៃនៅលើអ៊ីនធឺណិតទេដូច្នេះគាត់ពិនិត្យមើលទូរស័ព្ទរបស់គាត់ហើយសម្រេចចិត្តហៅនរណាម្នាក់ដែលគាត់ស្គាល់គាត់ធៀបនឹងទូរស័ព្ទទៅមិត្តល្អបំផុតរបស់គាត់ឈ្មោះឈៀនហៅដែលឥឡូវនេះជាមន្ត្រីប៉ូលីសដ៏ល្អម្នាក់ទោះបីជាគាត់មិនច្បាស់ថាតើកំឡុងពេលកម្មសិក្សារបស់គាត់បានកន្លងផុតទៅហើយឬនៅហើយឈៀនហៅខណៈពេលដែលផ្ញើសារទៅឈៀនហៅគាត់ឆ្ងល់ថាតើគាត់គួរនិយាយថាគាត់បានជួបក្មេងស្រីម្នាក់ពី1000ប៉ុន្តែគាត់សម្រេចចិត្តប្រឆាំងនឹងវាហើយរៀបចំការប្រជុំជាមួយមិត្តរបស់គាត់ដោយមិនបង្ហាញអ្វីអំពីការប្រជុំរបស់ពួកមានអារម្មណ៍សប្បាយរីករាយក្មេងប្រុសសម្រេចចិត្តងូតទឹកដើម្បីធ្វើឲ្យខ្លួនគាត់ស្រស់ស្រាយបន្ទាប់ពីងូតទឹកចំហាយទឹកគាត់មានអារម្មណ៍ពេញចិត្តយ៉ាងខ្លាំងបន្ទាប់មកគាត់នឹកឃើញថាក្មេងស្រីនោះមិនទាន់បានងូតទឹកនៅឡើយទេប៉ុន្តែគាត់ភ្លាមនោះគាត់ចាំថាគាត់កំពុងចែករំលែកកន្លែងជាមួយនរណាម្នាក់ដែលមានភេទផ្ទុយហើយគាត់ដឹងថាគាត់នឹងស្ថិតក្នុងទឹកក្តៅប្រសិនបើនាងចាប់បានគាត់ដើរលេងអាក្រាតសំណាងល្អគ្មាននរណាម្នាក់ឃើញគាត់ហើយគាត់ប្រញាប់ចូលបន្ទប់របស់មួយសន្ទុះក្រោយមក Lady Jane ចេញមកពីបន្ទប់របស់នាងដោយប្រុងប្រយ័ត្នដើរទៅបន្ទប់ទឹកដោយមានសម្លៀកបំពាក់ក្នុងដៃហើយបិទទ្វារភ្លាមដូចដែលនាងធ្លាប់ធ្វើនៅសម័យបុរាណជាទៀងទាត់ដោយសារវាជាចុងសប្តាហ៍ក្មេងប្រុសចាប់យកបន្ទះសរសេរ Digital ហើយចាប់ផ្ដើមបង្រៀននាងពូកែអានអក្សរចិនបុរាណនិងបញ្ចេញសំឡេងបានយ៉ាងល្អដូច្នេះឥឡូវនេះនាងសាកល្បងដៃរបស់នាងក្នុងការសរសេរភ្លាមនោះ Melon លេចឡើងចាប់យកការយកចិត្តទុកដាក់របស់ពួកគេទាំងពីរឆ្មាមើលទៅឃ្លានដូច្នេះក្មេងប្រុសសម្រេចចិត្តផ្ដល់ចំណីឲ្យនាងខណៈពេលដែល Lady Jane បន្តអនុវត្តការមើលគាត់ដួសអាហារឆ្មា Lady Jane ចង់ដឹងហើយសួរថាតើវាជាអ្វីចំពោះ Xu Cheng ពន្យល់ថាវាជាអាហារដែលធ្វើឡើងសម្រាប់តែឆ្មាប៉ុណ្ណោះ Lady Jane ស្រមៃយ៉ាងឆាប់រហ័សពីរបៀបដែលពួកគេអាចផលិតអាហារឆ្មាបែបនេះដោយគូររូបថង់ព្យួរពីដើមឈើខ្ពស់នៅភ្លាមនោះមានការគោះទ្វារហើយក្មេងប្រុសប្រញាប់ទៅទទួលការដឹកជញ្ជូនអាហារគាត់ប្រគល់វាទៅឲ្យស្ត្រីដោយប្រាប់នាងថាវាជាអាហារពេលល្ងាចរបស់នាងសម្រាប់យប់នេះព្រោះគាត់នឹងជួបមិត្តរបស់គាត់នៅពេលក្រោយដើម្បីក្មេងស្រីចាប់ផ្ដើមជីកកកាយអាហារភ្លាមហើយតួឯករបស់យើងធានានាងថាគាត់នឹងបង្រៀននាងពីរបៀបប្រើទូរស័ព្ទនិងខណៈពេលដែលនាងញ៉ាំ Little Melon ចូលមកសុំអាហារខ្លះប៉ុន្តែបុរសនោះចាប់ឆ្មារបស់គាត់ហើយរំលឹកនាងឲ្យនៅជាប់នឹងអាហារឆ្មាផ្ទាល់ខ្លួនចង់ដឹងស្ត្រីសួរដោយស្លូតបូតថាតើនាងមិនអាចផ្ដល់អាហាររបស់នាងខ្លះឲ្យឆ្មានេះបានទេចំពោះក្មេងប្រុសមកក្បាលហើយពន្យល់ថាអាហារប្រភេទនេះមិនល្អសម្រាប់ស្ត្រីនោះភ្ញាក់ផ្អើលដែលបាននៅបែបនេះហើយចិត្តរបស់នាងឈប់មួយភ្លែតប្រសិនបើអាហារនេះមិនល្អសម្រាប់សត្វតើវាអាចល្អសម្រាប់មនុស្សយ៉ាងដូចម្តេចនាងថែមទាំងចាប់ផ្ដើមមានអារម្មណ៍ថាពឺគឺរបស់នាងមិនមានក្លិនល្អទៀតទេមិនយូរប៉ុន្មានគាត់បង្ហាញ Lady Jane ពីរបៀបប្រើ Discord ដើម្បីផ្ញើសារមកគាត់តាមទូរស័ព្ទរបស់គាត់ដោយបញ្ជាក់ថាវានឹងមិនមែនជាគាត់ប៉ុន្តែផ្ទុយទៅវិញវានឹងក្លាយជារលកបញ្ជូនដែលនឹងនាំសំឡេងរបស់ចាក់ចេញពីអគារអន្តេវាសិកដ្ឋានរបស់គាត់កោសក្បាលរបស់គាត់ដោយឆ្ងល់ថាតើរឿងទីបំផុតគាត់ទៅដល់គោលដៅរបស់គាត់បន្ទាប់ពីជិះឡានក្រុងចុះពីឡានគាត់សម្លឹងមើលជុំវិញហើយឃើញមិត្តរបស់គាត់អង្គុយនៅចម្ងាយដោយគ្រវីដៃដាក់គាត់នៅពេលដែលពួកគេជួបមុខគ្នាពួកគេផ្លាស់ប្ដូរការស្វាគមន៍មន្ត្រីឈានបន្ទាប់មកចាក់ស្រាបៀរត្រជាក់មួយកែវឲ្យតួឯករបស់យើងដោយលើកឡើងថាវាជាលើកទី1ហើយដែលគាត់បម្រើស្រាបៀរមួយកែវពួកគេទាំងពីរអង្គុយចុះហើយតួឯករបស់យើងសួរមិត្តរបស់គាត់ថាតើគាត់អាចផឹកក្នុងនាមជាមន្ត្រីប៉ូលីសឈានហាពន្យល់ថាគាត់មិនបំពេញកាតព្វកិច្ចទេហើយស្លៀកពាក់ធម្មតាគ្រាន់តែនៅទីនេះជាមនុស្សធម្មតាក្មេងប្រុសបន្ទាប់មកធ្វើការកុម្ម៉ង់របស់គាត់ដោយកត់សម្គាល់ដោយប្រុងប្រយ័ត្ននៅមុខម្ហូបឆ្ងាញ់ទាំងអស់ដែលពួកគេចូលកែវគ្នាXu Cheng សួរមិត្តរបស់គាត់ថាតើការងាររបស់គាត់យ៉ាងម៉េចដែរហើយថាតើវាមានអារម្មណ៍យ៉ាងណាក្នុងការធ្វើឈៀនហូពណ៌នាវីយ៉ាងច្បាស់ថាវាអាក្រក់ហើយការនិយាយទាំងអស់អំពីវីរបុរសជួយសង្គ្រោះពិភពលោកគឺគាត់ចែករំលែកពីរបៀបដែលគាត់តែងតែត្រូវទាញចូលទៅក្នុងជម្លោះតូចតាចរវាងគូស្នេហ៍ហើយបញ្ចប់ដោយការដោះស្រាយជម្លោះជាមួយស្ត្រីគាត់ក៏មកជួបចោលណាស់ផ្ទុយទៅវិញគាត់ដោះស្រាយជម្លោះប្រចាំថ្ងៃនឹងរឿងមិនសមហេតុផលប៉ុន្តែតួឯករបស់យើង Xu Cheng ចង្អុលបង្ហាញផ្នែកភ្លឺស្វាងដោយលើកឡើងពីរបៀបដែលមនុស្សជាទូទៅរស់នៅនិងធ្វើការដោយទោះបីជាឈានហៅស្អប់ការងាររបស់គាត់ឥឡូវនេះក៏ដោយក៏គាត់តែងតែស្រមៃចង់ក្លាយជាប៉ូលីសតាំងពីគាត់នៅក្មេងទោះជាយ៉ាងណាក៏ដោយគាត់បានឈប់លូតលាស់បន្ទាប់ពីឡើងដល់ 1.51 ម៉ែត្រដោយដឹងថាតម្រូវការកម្ពស់អពបមាគឺ 1.52 គាត់យំយ៉ាងខ្លាំងនៅក្នុងដៃរបស់តួឯករបស់យើង
ជាសំណាងល្អនៅពេលដែលតម្រូវការកម្ពស់ត្រូវបានជំនួសដោយការលោតខ្ពស់គាត់រំភើបចិត្តនឹងចាប់ផ្ដើមហាត់រាល់ថ្ងៃរហូតប៉ុន្តែបន្ទាប់ពីដោះស្រាយជម្លោះតូចតាចមន្ត្រីរូបនេះហត់នឿយខ្លាំងដែលគាត់និយាយលេងថាគាត់នឹងវាយស្ត្រីដោយដាវប្រសិនបើគាត់ត្រូវធ្វើគ្រាន់តែដើម្បីតួឯករបស់យើងប្រាប់គាត់ភ្លាមកុំឲ្យលេងសើចនឹងរឿងបែបនេះភ្លាមនោះក្មេងប្រុសផ្លាស់ប្ដូរប្រធានបទហើយសួរធម្មតាអំពីអ្វីដែលកើតឡើងប្រសិនបើមនុស្សអនាថាដែលបាត់បង់ការចងចាំចង់ទទួលបានចំពោះមន្ត្រីរូបនេះបញ្ជាក់យ៉ាងច្បាស់ថាការទទួលបានអត្តសញ្ញាណប័ណ្ណមិនងាយស្រួលទេហើយនរណាម្នាក់ដែលសមនឹងការពិពណ៌នានោះទំនងជាមួយនឹងធម្មពលរបស់មន្ត្រីគាត់សួរតួឯករបស់យើងសម្រាប់ឈ្មោះនិងអាសយដ្ឋានរបស់បុរសនោះក្មេងប្រុសព្យាយាមបង្កើតរឿងនិទានអំពីរបៀបដែលបងប្រុសរបស់ម្ដាយគាត់មានកូនប្រុសដែលមានមិត្តភក្តិស្ថិតក្នុងស្ថានភាពស្រដៀងមន្ត្រីកាត់ផ្ដាច់គាត់ដោយប្រាប់គាត់ឲ្យបញ្ឈប់ភាពមិនសមហេតុផលនិងរំលឹកគាត់ថាបើគ្មានភស្តុតាងនៃអត្តសញ្ញាណដូចជាការធ្វើតេស្តឈាមក្មេងប្រុសសួរបន្ថែមទៀតដោយសួរថាតើមនុស្សដែលគាត់បានជួបនោះមិនស្គាល់អត្តសញ្ញាណនិងចម្លែកដូចជាបុរសអនាថាម្នាក់ដែរឬទេមន្ត្រីចង្អុលបង្ហាញថាប្រសិនបើអាកប្បកិរិយារបស់ពួកគេគួរឲ្យសង្ស័យពួកគេត្រូវឃើញការសម្លឹងមើលដ៏គួរឲ្យសង្ស័យរបស់មិត្តរបស់គាត់ក្មេងប្រុសប្រាប់គាត់យ៉ាងលឿនឲ្យឈប់សម្លឹងមកគាត់ទូចថាគាត់មិននៅទីនេះដើម្បីពិភាក្សាអំពីរបៀបបិទបាំងអត្តសញ្ញាណរបស់នរណាមិត្តរបស់គាត់យល់ព្រមដោយធានាគាត់ថាគាត់ជឿជាក់លើគាត់ស្នើឲ្យសួររកព័ត៌មានមូលដ្ឋានពីអ្នកចម្លែកពួកគេក៏អាចប្រើបញ្ជីឈ្មោះរបស់មនុស្សឬព័ត៌មានណាដើម្បីផ្ទៀងផ្ទាត់ព័ត៌មានលម្អិតមិត្តរបស់គាត់ស្រាប់តែខឹងប្រាប់តួឯករបស់យើងឲ្យបោះបង់ការសន្ទនាហើយចាប់ផ្ដើមផឹកស្រាបៀររបស់គាត់ក្មេងប្រុសនិយាយលេងសើចថាគាត់មកទីនេះគ្រាន់តែដោយសារតែគាត់ត្រូវការអ្វីមួយដើម្បីនិយាយបើមិនបន្ទាប់មកគាត់ប្រាប់មិត្តភក្តិរបស់គាត់ដោយលេងសើចឲ្យភ្លេចអ្វីទាំងអស់ហើយលាតដៃរបស់គាត់ដោយលេងសើចប្រាប់គាត់ឲ្យដាក់ខ្នោះខ្លួនឯងព្រោះគាត់ចង់បន្ទាប់ពីការនិយាយលេងសើចរបស់ពួកគេតួឯករបស់យើងលើកយកប្រធានបទអត្តសញ្ញាណប័ណ្ណម្ដងទៀតប៉ុន្តែចម្លើយរបស់គាត់ផ្ដល់ឧទាហរណ៍ថាប្រសិនបើវាងាយស្រួលណាស់ក្នុងការទទួលបានអត្តសញ្ញាណប័ណ្ណថ្មីឧក្រិដ្ឋជននឹងចាក់មនុស្សជារៀងរាល់ថ្ងៃហើយរត់ចេញជាមួយនឹងអត្តសញ្ញាណពួកគេបន្តទៅមុខហើយបន្ទាប់ពីផឹកស្រាបៀរជាច្រើនមន្ត្រីរកឃើញថាខ្លួនគាត់សន្លប់តួឯករបស់យើងព្យាយាមដាស់គាត់ដោយរំលឹកគាត់ពីកាតព្វកិច្ចរបស់គាត់ក្នុងការដោះស្រាយវិវាទរវាងស្ត្រីប៉ុន្តែមន្ត្រីគ្រាន់តែចង់បានស្រាបៀរបន្ថែមដូច្នេះតួឯករបស់យើងប្រាប់អ្នករត់ទៅកុំឲ្យយកទៀតក្មេងប្រុសបងវិក័យបតខណៈពេលដែលមិត្តរបស់គាត់នៅតែចង់បានស្រាបៀរទៀតតួឯករបស់យើងបន្ទាប់មកដឹងថាមានការបញ្ចុះតម្លៃ 50% បើអ្នកចំណាយ100 យួនដូច្នេះគាត់សម្រេចចិត្តយកត្រីជាច្រើនសម្រាប់លេខបន្ទាប់ពីនិយាយលាទៅកាន់មិត្តភក្តិដែលស្រវឹងរបស់គាត់ចាប់យកការយកចេញរបស់គាត់ហើយត្រឡប់ទៅផ្ទះវិញទោះបីជាគាត់ខកចិត្តបន្តិចដែលគាត់មិនទទួលបានតម្រុយក៏ដោយប៉ុន្តែគាត់មិនបែកញើសទេនៅពេលដែលគាត់ត្រឡប់ទៅផ្ទះវិញគាត់បានរកឃើញក្មេងស្រីដែលដេកលក់យ៉ាងស្កប់ស្កល់ហើយគាត់មិនអាចជួយបេះដូងនិងខួរក្បាលរបស់គាត់ហាក់ដូចជាមានចរន្តខ្លីនៅពេលគាត់សម្លឹងមើលនាងដោយមិនប្រាកដថាអារម្មណ៍កំពុងរំជើបរំជួលក្មេងស្រីភ្ញាក់ឡើងភ្លាមដោយមានអារម្មណ៍ភ្ញាក់ផ្អើលបន្តិចដែលឃើញគាត់ត្រឡប់មកវិញគាត់បង្ហាញអាហារដែលគាត់បាននាំមកហើយនាងនិយាយអរគុណយ៉ាងស្ងៀមមិនពេញចិត្តនឹងការអរគុណដ៏សាមញ្ញក្មេងប្រុសលេងសើចទូចថានាងនិយាយវាឲ្យខ្លាំងនិងច្បាស់ដោយការខ្មាស់អៀនក្មេងស្រីនិយាយថាអរគុណអ្នកចម្បាំងវ័យក្មេងដែលជំរុញឲ្យមានប្រតិកម្មហួសហេតុពីក្មេងប្រុសដោយអះអាងថាវាជាកិច្ចការងាយស្រួលនិងការរួមចំណែកតូចតាចនៅពេលដែលគាត់រៀបចំអាហារក្មេងស្រីសួរថាតើគាត់ផឹកច្រើនទេគាត់និយាយថាទេហើយបង្ហាញនាងនៅកញ្ចប់យ៉ាអ៊ូដោយប្រាប់នាងឲ្យលិតវាមុនពេលផឹកគាត់ចាប់ផ្ដើមត្រដុសអណ្ដាតរបស់គាត់ទល់នឹងយ៉ាអ៊ូដែលមានរសជាតិផ្អែមនិងជូរហើយនាងធ្វើតាមគួរឲ្យភ្ញាក់ផ្អើលដែលរីករាយនឹងក្មេងប្រុសប្រាប់នាងឲ្យញ៉ាំហើយកុំឲ្យអាហារត្រជាក់នៅពេលដែលគាត់ទៅបន្ទប់ទឹកដើម្បីងូតទឹកគាត់មិនអាចជួយអ្វីបានក្រៅពីញ៉ាំមានអារម្មណ៍កក់ក្ដៅក្នុងការត្រឡប់មកផ្ទះវិញនិងឃើញនរណាម្នាក់កំពុងរង់ចាំគាត់បន្ទាប់ពីងូតទឹកនៅពេលដែលគាត់ត្រឡប់មកខាងក្រៅវិញក្មេងស្រីគាត់សម្គាល់គាត់ភ្លាមគាត់សួរថាតើនាងបានពិនិត្យមើលសម្លៀកបំពាក់របស់នាងទេដែលធ្វើឲ្យនាងច្របូកច្របល់បន្ទាប់មកនាងនឹកឃើញអាវទ្រនាប់ដែលគាត់បានយកមកឲ្យនាងហើយមានអារម្មណ៍ខ្មាស់អៀនយ៉ាងខ្លាំងគ្រាន់តែគិតអំជាក់ស្ដែងការព្យាយាមរកឲ្យឃើញវាជាមួយការបង្រៀន YouTube មិនដំណើរការល្អទេក្រោយមកនាងទៅបន្ទប់ទឹកដើម្បីផ្លាស់ប្ដូរនាងមានអារម្មណ៍ភ័យចំពោះការសាកល្បងរ៉ូបដ៏ប្រណិតនេះដោយសារនាងធ្លាប់ស្លៀកពាក់ធម្មតាដែលត្រូវនឹងអារម្មណ៍នាងឆ្ងល់ថាតើនាងនឹងមើលទៅដូចព្រះនាងដែលមានបន្លាក្នុងរ៉ូបថ្មីនេះនាងដាក់អាវទ្រនាប់និងរ៉ូបនៅលើគ្រែងូតទឹកហើយសម្ងួតសក់របស់នាងជាមួយម៉ាស៊ីនផ្លុំសក់នាងពិតជាដឹងគុណចំពោះបុរសវ័យក្មេងដ៏ចិត្តល្អដែលបានជួយនាងសម្របខ្លួនទៅនឹងអ្វីប៉ុន្តែនាងដឹងថាការពឹងផ្អែកលើគាត់មិនមែនជាដំណោះស្រាយរយៈពេលវែងទេហើយនាងគ្រាន់តែអាចទៅបានឆ្ងាយជាមួយ
ពន្លឺថ្ងៃនៃថ្ងៃបន្ទាប់លេចឡើងតាមបង្អួចហើយក្មេងស្រីចេញពីបន្ទប់របស់នាងខណៈពេលកំពុងត្រវាហាក់ដូចជាតួឯករបស់យើងភ្ញាក់ពីព្រលឹមនៅពេលនេះ Lady Jane សួរគាត់ថាតើគាត់កំពុងធ្វើការនៅពេលព្រឹកព្រលឹមឬអត់ដែលគាត់ឆ្លើយថាគាត់គ្រាន់តែមើលក្មេងស្រីបញ្ចេញពន្លឺភ្លាមដោយសួរថាតើគាត់ជាមន្ត្រីរដ្ឋាភិបាលឬអត់ក្មេងប្រុសធានានាងថាគាត់មិនមែនទេដោយរំលឹកនាងថាប្រសិនបើគាត់ជាមែននាងនឹងមានអត្តសញ្ញាណប័ណ្ណដែលចង់បានបន្ទាប់មកគាត់សួរថាតើនាងឃ្លានទេហើយផ្ដល់ជូនទិញអាហារពេលព្រឹកដោយសួរថាក្មេងស្រីបដិសេធហើយទៅបន្ទប់ទឹកដូច្នេះក្មេងប្រុសសម្រេចចិត្តទៅតែម្នាក់ឯងដោយប្រាប់នាងថានាងអាចមើល Netflix និងច្រៀងបទភ្លេងមួយក្មេងប្រុសដើរលេងនៅខាងក្រៅសន្តិសុខចាស់ហៅគាត់ហើយក្មេងប្រុសចូលទៅជិតដោយស្ទាក់ស្ទើរដោយកត់សម្គាល់មនុស្សពីរនាក់ទៀតនៅទីនោះស្ត្រីម្នាក់សួរថាតើគាត់បានឮសំឡេងគួរឲ្យខ្លាចចម្លែកទេកាលពីពេលថ្មីនេះហើយវិធីដែលនាងកំពុងសម្លឹងមើលវាហាក់ដូចជាក្មេងប្រុសមិនដឹងទាំងស្រុងអំពីអ្វីដែលស្ត្រីកំពុងនិយាយហើយគាត់ប្រាប់ពួកគេថាគាត់មិននឿអ្វីទេហើយគាត់ឆ្ងល់ថាតើមានការលួចដែរឬទេប៉ុន្តែបុរសចំណាស់ណែនាំថាពួកគេអាចនឹងត្រូវលងបន្លាចព្រោះឆ្កែរបស់គាត់មានខ្លាំងណាស់រហូតដល់វាមិនព្រោះសំបីតែបន្តិចនៅពេលដែលក្មេងប្រុសសួរសន្តិសុខចាស់ថាតើគាត់កត់សម្គាល់អ្វីផ្សេងទៀតទេបុរសចំណាស់ដកដង្ហើមចេញផ្សែងបារីរបស់គាត់ប៉ុន្តែគាត់បានចាប់បានអ្វីមួយនៅលើវីដេអូពួកគេទាំងអស់គ្នាប្រមូលផ្ដុំនៅក្នុងបន្ទប់សន្តិសុខដែលបុរសចំណាស់ចាក់វីដេអូនៅក្នុងវីដេអូពួកគេឃើញអ្វីមួយដែលធ្វើចលនាយ៉ាងលឿនរហូតដល់វាលេចចេញជារូបភាពព្រើលហើយមនុស្សគ្រប់គ្នាភ័យខ្លាចយ៉ាងខ្លាំងដោយសត្វចម្លែកអាថ៌កំបាំងនេះហើយហេតុផលដែលតួឯករបស់យើងក៏មានអារម្មណ៍ភ័យខ្លាចដែរនោះគឺថាគាត់ប្រកាសណាស់ថាវាជា Lady Jane គាត់យកដៃខ្ទប់មុខមិនប្រកាសថាហេតុអ្វីបានជានាងធ្វើបែបនោះហើយសម្រេចចិត្តត្រឡប់ទៅអាផាតមិនវិញដើម្បីសួរនាងអញ្ចឹងវាហាក់ដូចជាឥឡូវនេះយើងដឹងថាហេតុអ្វីបានជា Lady Jane មានអារម្មណ៍នឿយហត់កាលពីពេលថ្មីនេះនាងប្រហែលជាកំពុងព្យាយាមរុករកពិភពលោកនេះដោយខ្លួនឯងនៅពេលយប់ដើម្បីរៀនរបស់ថ្មីក្មេងប្រុសបន្ទាប់មកសួរបុរសចំណាស់ថាតើរឿងដែលនេះបានកើតឡើងកាលពីម្សិលមិញដែរចំពោះសន្តិសុខនិយាយថាទេដោយកត់សម្គាល់ថាគ្មានអ្វីមិនធម្មតាគាត់សើចចំអកយ៉ាងឆ្កាំឆ្គងហើយសម្រេចចិត្តសប្បាយជាមួយគំនិតដែលថាប្រហែលជាមានខ្មោចនៅជុំវិញបុរសទំពេកនៅទីនោះនិងស្ត្រីធាត់ចង់ដឹងដោយឆ្ងល់ថាហេតុអ្វីបានជាខ្មោចលេងសើចនៅពេលយប់ជាពិសេសនៅកន្លែងបុរសចំណាស់សម្រេចចិត្តតាមដានដើម្បីមើលថាតើមានបុរសម្នាក់កំពុងលាក់ខ្លួនដើម្បីស្វែងរកឱកាសលួចឬក្មេងប្រុសទីបំផុតត្រឡប់ទៅផ្ទះវិញហើយមិនខ្ជះខ្ជាយពេលវេលាស្រែកដាក់នាងដោយសួរថាហេតុអ្វីបានជានាងលួចចេញនៅគាត់សម្លឹងមើលនាងដោយលីលំនៃការខកចិត្តនិងក្តីបារម្ភក្មេងស្រីសួរដោយស្លូតបូតថាតើគាត់ដឹងថានាងដើរលេងដោយរបៀបណាដែលគ្រាន់តែធ្វើឲ្យក្មេងប្រុសខឹងកាន់តែខ្លាំងគាត់យកដៃខ្ទប់មុខដោយការខកចិត្តដោយរំលឹកនាងអំពីកាមេរ៉ាស៊ីកគ្រប់ទីកន្លែងដែលចាប់នាងក្មេងស្រីមើលទៅភ័យខ្លាចបន្តិចហើយព្រួយបារម្ភអំពីដូច្នេះនាងពន្យល់យ៉ាងឆាប់រហ័សថានាងកំពុងពាក់ម៉ាស់ធូរស្រាលក្មេងប្រុសដកដង្ហើមធំហើយគិតថាដរាបណានាងរក្សាមុខរបស់នាងឲ្យកំបាំងពួកគេប្រហែលជាគាត់ប្រាប់នាងចាប់ពីពេលនេះទៅប្រសិនបើនាងចង់ចេញទៅក្រៅនាងត្រូវតែនាំគាត់ទៅជាគ្មានការធ្វើដំណើរតែម្នាក់ឯងត្រូវបានអនុញ្ញាតទេខណៈពេលដែលនាងគាត់សង្កត់ធ្ងន់ថាស្ថានភាពរបស់នាងគ្រោះថ្នាក់ប៉ុណ្ណាដូច្នេះនាងមិនអាចដើរលេងដោយសេរីបានទេស្ត្រីនោះសួរដោយអៀនខ្មាសថាតើនាងបង្កបញ្ហាដល់គាត់ទេហើយគាត់ធានានាងថាជាសំណាងល្អដោយសារតែអ្នករាល់គ្នាគិតថាមានខ្មោចលងកន្លែងនេះមើលទៅដូចជាស្ត្រីនោះមិនដឹងថាកលងគឺមានន័យយ៉ាងម៉េចទេឃើញមុខដ៏ល្ងង់ខ្លៃរបស់នាងបុរសរបស់ខ្ញុំខឹងម្ដងទៀតហើយព្យាយាម Google រឿងកុនអំពីនរណាម្នាក់គាត់ចង់សង្កត់ធ្ងន់ថាអាកប្បកិរិយារបស់នាងអាចមានគ្រោះថ្នាក់ប៉ុណ្ណាប្រសិនបើនាងមិនប្រយ័ត្នហើយគាត់ប្រកាសណាស់ថាអ្វីដែលគាត់ទើបតែស្រមៃគឺសម្អិតខ្ចោះទៅនឹងការពិពណ៌នាអំពីតួអង្គរបស់នាងក្មេងស្រីមើលទៅអៀនហើយសន្យាថានឹងឈប់បង្កបញ្ហាប្រសិនបើវាជាការរំខានដល់ក្មេងប្រុសបន្ទាប់មកប្រាប់នាងឲ្យស្ងប់ស្ងាត់ហើយស្នើឲ្យកុំម៉ង់អាហារនៅពេលក្រោយដោយសួរថាតើនាងមិនថាហាំប៊ឺគឺសាច់មាន់ឬអ្វីផ្សេងទៀតស្ត្រីនោះឆ្លើយតបដោយស្នាមញឹមដ៏ទាក់ទាញហើយអរគុណគាត់សម្រាប់អាហារដែលមានសុខភាពល្អដែលគាត់ប៉ុន្តែក្មេងប្រុសចំអកឲ្យនាងដោយរំលឹកនាងថាប្រសិនបើនាងចង់ញ៉ាំកាន់តែមានសុខភាពល្អនាងអាចសាកល្បងអាហារឆ្មាបន្ទាប់ពីការនិយាយលេងសើចរបស់ពួកគេក្មេងប្រុសយកខោអាវបោកគក់ហើយដាក់សម្លៀកបំពាក់ចូលក្នុងម៉ាស៊ីនបោកគាត់ក៏ឆ្លៀតឱកាសអប់រំនាងអំពីរបៀបដែលម៉ាស៊ីនបោកគក់ដំណើរការនៅពេលឃើញដូច្នេះក្មេងស្រីនោះប្រញាប់ទៅបន្ទប់របស់នាងយកសម្លៀកបំពាក់របស់នាងហើយត្រឡប់ទៅបន្ទប់បោកគក់វិញខណៈពេលដែលឈឺឆេងកំពុងសម្លឹងមើលការបោកគក់គាត់សម្គាល់ឃើញអ្វីមួយនៅក្នុងសម្លៀកបំពាក់របស់នាងចង់ដឹងគាត់ដករបស់នោះចេញហើយកាន់វានៅលើអាកាសធ្វើឲ្យក្មេងស្រីខ្មាស់អៀនទាំងស្រុងនាងប្រញាប់ដករបស់នោះពីដៃរបស់គាត់ហើយប្រញាប់ត្រឡប់ទៅបន្ទប់របស់នាងវិញ
ជឿចេញភ្ញាក់ផ្អើលដែលដឹងថាវាជាការរំជើងដែលមិនសមហេតុផលទេដោយសាររបៀបដែលនាងធ្វើចលនាជុំវិញសង្កាត់ដោយគាត់ក្រឡេកមើលនាងដោយរំលឹកពីរបៀបដែលជើងរបស់នាងហាក់ដូចជាល្អឥតខ្ចោះនៅពេលគាត់ឃើញនាងចុងក្រោយនៅក្នុងស្បែកជើងដូច្នេះវាមិនសមហេតុផលទេសម្រាប់នាងក្នុងការចងជើងរបស់នាងជាមួយនឹងសម្លៀកបំពាក់បន្ទាប់មកគាត់សម្រេចចិត្តស្វែងរកតាមអ៊ីនធឺណិតដើម្បីមើលថាតើអ្នកចូលចិត្តក្បាច់គុនមានចំណាប់អារម្មណ៍លើប៉ុន្តែដោយរូបរាងនៅលើមុខរបស់គាត់លទ្ធផលស្វែងរកមិនស្របតាមការរំពឹងទុករបស់គាត់ទេងាកទៅរកនាងគាត់សួរធម្មតាថាតើគាត់អាចមើលជើងរបស់នាងបានទេនាងពេបមាត់ហើយគ្រវីក្បាលច្បាស់ណាស់ថាមិនស្រួលជាមួយនឹងសំណើនេះក្មេងប្រុសសួរថាហេតុអ្វីបានជាអញ្ចឹងដែលក្មេងស្រីនោះគ្រាន់តែអញ្ចឹងវាហាក់ដូចជាបុរសដែលមិនដឹងរឿងនេះទីបំផុតបានដឹងថាការរុំទាំងនោះមិនមែនសម្រាប់ជើងរបស់នាងទេប៉ុន្តែសម្រាប់ទ្រូងរបស់នាងវាមិនមែនជារឿងចម្លែកទេដែលហេតុអ្វីបានជានាងមិនរវល់ជាមួយខោអាវទ្រនាប់ដែលគាត់បានយកមកមុនហើយគាត់គិតថាព្រលឹងរបស់គាត់ស្ទើរតែលោតចេញពីរាងកាយរបស់គាត់នៅពេលគាត់ដឹងពីកំហុសដ៏ល្ងង់នាងសម្លឹងមើលគាត់ដោយកំហឹងដាវត្រូវបានដកនឹងភ្នែកឆេះដោយត្រៀមខ្លួនជាស្រេចដើម្បីកាត់ក្បាលរបស់គាត់ចេញទោះជាយ៉ាងណាក៏ដោយនាងអាចគ្រប់គ្រងអារម្មណ៍របស់នាងមកវិញហើយងាកចេញទុកឲ្យមនុស្សទន់ខ្សោយម្នាក់នេះភ័យខ្លាចខ្លាំងបន្ទាប់ពីភ័យខ្លាចដល់ប៉ុន្តែដោយសារនាងខឹងនឹងគាត់រួចហើយគាត់ព្យាយាមសម្រាលអារម្មណ៍ដោយហៅនាងចេញមកក្រៅហើយច្រៀងដោយសំឡេងដ៏គួរឲ្យភ័យខ្លាចរបស់គាត់ទំនុកច្រៀងគឺនិយាយអំពី Lady Jane ទាំងអស់ដោយពិពណ៌នាអំពីកម្ពស់ល្មមរបស់នាងសម្រស់ធម្មជាតិដែលគ្មានការតុបតែងមុខនិងថាតាគាត់ថែមទាំងច្រៀងចម្រៀងអំពីបុរសម្នាក់ដែលស្រឡាញ់ស្ត្រីអាក្រក់ម្នាក់ប៉ុន្តែមានកូន5នាក់ជាមួយនាងគាត់អះអាងថាមានតែ Gegechet ដែលមានចិត្តគំនិតជាបុរស Sigma ប៉ុណ្ណោះដែលអាចធ្វើរឿងបែបនេះបានហើយគាត់ពិតជាចង់ក្លាយជាម្នាក់ក្នុងចំណោមពួកគេទោះបីជាមានការប៉ុនប៉ងនិយាយលេងសើចក៏ដោយក៏គាត់បញ្ចប់ដោយការស្រែកដាក់ដោយក្មេងស្រីបន្ទាប់មកគាត់ត្រឡប់ទៅរកអាជីវកម្មសំខាន់ហើយប្រាប់នាងឲ្យមើលការបង្រៀនមួយចំនួនអំពីរបៀបស្លៀកខោអាវទ្រនាប់ទាំងសង្ឃឹមថានឹងមានរឿងកំប្លែងតិចជាងនៅពេលនេះ5នាទីក្រោយមកគាត់ត្រឡប់មកវិញហើយពិនិត្យមើលវឌ្ឍនភាពរបស់នាងប៉ុន្តែការភ្ញាក់ផ្អើលរបស់គាត់នាងមើលទៅភ័យខ្លាចខ្លាំងណាស់ហើយសួរថាតើនេះជាដោយសំឡេងញ័រនាងលើកឡើងថាខណៈពេលដែលខោអាវទ្រនាប់ទាំងនេះប្រហែលជាមានផាសុកភាពពួកគេធ្វើឲ្យនាងមានអារម្មណ៍ថាក្មេងប្រុសព្យាយាមធានា
បន្ទាប់មកប្រាប់នាងឲ្យស្ងប់ស្ងាត់ហើយស្នើឲ្យកុំម៉ងអាហារនៅពេលក្រោយដោយសួរថាតើនាងមិនថាហាំប៊ឺគឺសាច់មាន់ឬអ្វីផ្សេងទៀតស្ត្រីនោះឆ្លើយតបដោយស្នាមញញឹមដ៏ទាក់ទាញហើយអរគុណគាត់សម្រាប់អាហារដែលមានសុខភាពល្អដែលគាត់កំប៉ុន្តែក្មេងប្រុសចំអកឲ្យនាងដោយរំលឹកនាងថាប្រសិនបើនាងចង់ញ៉ាំកាន់តែមានសុខភាពល្អនាងអាចសាកល្បងអាហារឆ្មាបន្ទាប់ពីការនិយាយលេងសើចរបស់ពួកគេក្មេងប្រុសយកខោអាវបោកគក់ហើយដាក់សម្លៀកបំពាក់ចូលក្នុងម៉ាស៊ីនបោកគាត់ក៏ឆ្លៀតឱកាសអប់រំនាងអំពីរបៀបដែលម៉ាស៊ីនបោកគក់ដំណើរការនៅពេលឃើញដូច្នេះក្មេងស្រីនោះប្រញាប់ទៅបន្ទប់របស់នាងយកសម្លៀកបំពាក់របស់នាងហើយត្រឡប់ទៅបន្ទប់បោកគក់វិញខណៈពេលដែលឈឺឆេងកំពុងសម្លឹងមើលការបោកគក់គាត់សម្គាល់ឃើញអ្វីមួយនៅក្នុងសម្លៀកបំពាក់របស់នាងចង់ដឹងគាត់ដករបស់នោះចេញហើយកាន់វានៅលើអាកាសធ្វើឲ្យក្មេងស្រីខ្មាសអៀនទាំងស្រុងនាងប្រញាប់ដករបស់នោះពីដៃរបស់គាត់ហើយប្រញាប់ត្រឡប់ទៅបន្ទប់របស់នាងវិញជឿចេញភ្ញាក់ផ្អើលដែលដឹងថាវាជាការរុំជើងដែលមិនសមហេតុផលទេដោយសាររបៀបដែលនាងធ្វើចលនាជុំវិញសង្កាត់ដោយគាត់ក្រឡេកមើលនាងដោយរំលឹកពីរបៀបដែលជើងរបស់នាងហាក់ដូចជាល្អឥតខ្ចោះនៅពេលគាត់ឃើញនាងចុងក្រោយនៅក្នុងស្បែកជើងដូច្នេះវាមិនសមហេតុផលទេសម្រាប់នាងក្នុងការចងជើងរបស់នាងជាមួយនឹងសម្លៀកបំពាក់បន្ទាប់មកគាត់សម្រេចចិត្តស្វែងរកតាមអ៊ីនធឺណិតដើម្បីមើលថាតើអ្នកចូលចិត្តក្បាច់គុនមានចំណាប់អារម្មណ៍លើប៉ុន្តែដោយរូបរាងនៅលើមុខរបស់គាត់លទ្ធផលស្វែងរកមិនស្របតាមការរំពឹងទុករបស់គាត់ទេងាកទៅរកនាងគាត់សួរធម្មតាថាតើគាត់អាចមើលជើងរបស់នាងបានទេនាងពេបមាត់ហើយគ្រវីក្បាលច្បាស់ណាស់ថាមិនស្រួលជាមួយនឹងសំណើនេះក្មេងប្រុសសួរថាហេតុអ្វីបានជាអញ្ចឹងដែលក្មេងស្រីនោះគ្រាន់តែអញ្ចឹងវាហាក់ដូចជាបុរសដែលមិនដឹងរឿងនេះទីបំផុតបានដឹងថាការរុំទាំងនោះមិនមែនសម្រាប់ជើងរបស់នាងទេប៉ុន្តែសម្រាប់ទ្រូងរបស់នាងវាមិនមែនជារឿងចម្លែកទេដែលហេតុអ្វីបានជានាងមិនរវល់ជាមួយខោអាវទ្រនាប់ដែលគាត់បានយកមកមុនហើយគាត់គិតថាព្រលឹងរបស់គាត់ស្ទើរតែលោតចេញពីរាងកាយរបស់គាត់នៅពេលគាត់ដឹងពីកំហុសដ៏ល្ងង់នាងសម្លឹងមើលគាត់ដោយកំហឹងដាវត្រូវបានដកនឹងភ្នែកឆេះដោយត្រៀមខ្លួនជាស្រេចដើម្បីកាត់ក្បាលរបស់គាត់ចេញទោះជាយ៉ាងណាក៏ដោយនាងអាចគ្រប់គ្រងអារម្មណ៍របស់នាងមកវិញហើយងាកចេញទុកឲ្យមនុស្សទន់ខ្សោយម្នាក់នេះភ័យខ្លាចខ្លាំងបន្ទាប់ពីភ័យខ្លាចដល់ប៉ុន្តែដោយសារនាងខឹងនឹងគាត់រួចហើយគាត់ព្យាយាមសម្រាលអារម្មណ៍ដោយហៅនាងចេញមកក្រៅហើយច្រៀងដោយសំឡេងដ៏គួរឲ្យភ័យខ្លាចរបស់គាត់ទំនុកច្រៀងគឺនិយាយអំពី Lady Jane ទាំងអស់ដោយពិពណ៌នាអំពីកម្ពស់ល្មមរបស់នាងសម្រស់ធម្មជាតិដែលគ្មានការតុបតែងមុខនិងថាតើគាត់ថែមទាំងច្រៀងចម្រៀងអំពីបុរសម្នាក់ដែលស្រឡាញ់ស្ត្រីអាក្រក់ម្នាក់ប៉ុន្តែមានកូន5នាក់ជាមួយនាងគាត់អះអាងថាមានតែ Gege-chat ដែលមានចិត្តគំនិតជាបុរស Sigma ប៉ុណ្ណោះដែលអាចធ្វើរឿងបែបនេះបានហើយគាត់ពិតជាចង់ក្លាយជាម្នាក់ក្នុងចំណោមពួកគេទោះបីជាមានការប៉ុនប៉ងនិយាយលេងសើចក៏ដោយក៏គាត់បញ្ចប់ដោយការស្រែកដាក់ដោយក្មេងស្រីបន្ទាប់មកគាត់ត្រឡប់ទៅរកអាជីវកម្មសំខាន់ហើយប្រាប់នាងឲ្យមើលការបង្រៀនមួយចំនួនអំពីរបៀបស្លៀកខោអាវទ្រនាប់ទាំងសង្ឃឹមថានឹងមានរឿងកំប្លែងតិចជាងនៅពេលនេះ5នាទីក្រោយមកគាត់ត្រឡប់មកវិញហើយពិនិត្យមើលវឌ្ឍនភាពរបស់នាងប៉ុន្តែការភ្ញាក់ផ្អើលរបស់គាត់នាងមើលទៅភ័យខ្លាចខ្លាំងណាស់ហើយសួរថាតើនេះជា